đầm bay phía xa chung vinh và thiên bật này xã phân khai cầm chiếc rộng bị phục lúc đòi lấy nơi xã phân cầm chiếc rộng nơi ai bà tế bà răng chung rịp số lục cầm cuối nè bà chung rịp số lục thay kỳ gia sọc xoái bà à sọc quân ọc quân sọc xoái ọc quân kháng nước thì chạy khăn lắm không bà kháng nước thì chạy khăn đấy bà bà kháng nít cầu thì chạy đấy là sọc ngay đấy là đến bên đấy dục nóng thì chạy nó muốn xanh được rồi bà អរគុណលោកគឹមគួរបាទលោកជាប្រធានកិច្ចយុទ្ធនៅទីក្រុងទូលូងតើលោកអាចជម្រាបបានខ្ញុំមានសំណួរពីរសំណួរទី1ថាតើក្នុងឆ្នាំ2017នេះតើសហព័ន្ធកម្ពុជាក្រោមយើងមានដំណើរការយ៉ាងម៉េចទេមានចាសង្ឃឹមថាមានការជោគជ័យទៅមុខយ៉ាងម៉េចដែរបាទសូមអរគុណលោកពិយ៉ាមិននឹងឲ្យឆ្លើយសំណួរខ្ញុំបាទសូម ความกรมบริจิตประเทศนอเทราประองค์ทางแนวขนมประเทศหนึ่งกราบเตะโดยสักในตัวประพงศ์หนึ่งสมกรบบางโอนจะรุ่งเชียงแม่จังอ้อโดยสักในตัวประพงศ์ไงนี่ยังมีเกียรติยศมวยดอกทมเป็นบานรุ่งเชียงแม่ที่พบโลกออกมาดอลออยนอเกียรติยศสมนัวสุตตาท้าสถาบันแม่การเกียรติกรองโน ឆ្នាំទៅដល់ឆ្នាំ2017នេះមានដំណើរការយ៉ាងណាដែរខ្ញុំបាទឆ្លើយថាសហព័ន្ធខ្មែរកម្ពុជាក្រោមមានសង្ឃឹមមួយរយទៀតក្រោយហើយសហព័ន្ធខ្មែរកម្ពុជាក្រោមមានតែមួយគត់ដំណើរការរបស់សហព័ន្ធខ្មែរកម្ពុជាក្រោមដែលមានទៅលើវិទ្យាអន្តរជាតិនេះធ្វើឲ្យអង្គការពិភពលោកនេះគេបានទទួលស្គាល់ដូចជាលោកតេកងតេក กับบ้านในยีปราโตองกาสหประชาชาติออยเกสกอลทักแม่กรอมเชียร์นาไอ้เหล่านี้เกบานสกอลเลยทักแม่กรอมเชียร์นาบันเดทักแม่กรรมเชียร์กรอมเราโน้กรอมเราบอกอนาลิกมยวนสักเดชภูมิสอบไงนี่ทักแม่กรรมเชียร์กรอมมันได้บานสกอลเนื้อสติสไลเทียบนุ่มมาดองนาตีสกอลแต่สักเดชตุกบักเตรียมกรอมจัดสมัยตะการศึกษาเรียนสูตรประวัติศาสตร์ ภูมิศาสตร์ไม่การเกียรติกรอมยวนก็ห้ามคัดมันอ้อยศึกษาเรียนสูตรต่อไปโดยที่แม่ไอ้เหล่านี้สหพันธ์ไม่การเกียรติกรอมดำเนินการเติมชั่งปีปอนต์ปีนี้คือสหการที่มวยหนึ่งองค์การสหประชาชาติยูเอ็นทีโอยกดำเนินเรื่องในการเกียรติกรอมได้ยวนทั่วไปอุทิศให้ยวนมันอ้อยไม่การเกียรติกรอมศึกษาเรียนสูตร อาสาสักแม่อันนั้นสหพันธ์แม่การเจียกรอมยกเรื่องนี้ตัวพระนู้นองค์การสหประชาชาติเอาเก็บบ้านดึงลื้ออมปีเรื่องนี้ไปจึงเต้เพื่อออยยวนนึงปลุยบารมีอย่างคลั่งเอาไว้ได้บางคนแม่การเจียกรอมมันปานตัวพอลได้องค์การปิภพลุงจึงนุยช่วยออยโซดาประเทศเวียดนามหาทางซาเทียร์นารอบยวนนึง บางปานทำไมการเจียกรอมมันปานในตัวพอลบางโอนเดียวการเจียกรอมปานที่การบางออยสหพันธ์สหพันธ์ยกเรื่องต่างอันนี้เต้าแป๊บเต้าองค์การสหประชาชาติออยเกิดดึงลือดอกเป็นนะเกิดดึงลือให้เกิดเต้าแต่รึบันตั้งเต้าซาเทียร์นารอบรอบปฏิบัติยวนฮานอยเองเป็นเจ้ายวนฮานอยเหมือนกันปลุยบารมีคลั่งจากป้อสหพันธ์ทำไมกัมพูชีกรอมบาก บ่าอคุณเนี่ยดิฉันคิดว่ายังมีสำเร็จมวยอย่างไทยยังสำคัญว่าที่มีสำเร็จมวยในนี่สมบัติคืออันตรายจิตนั้นนะใบกาปีไปสุดสิริพิษจนจิตขมายเยอะกรรมเชี่ยกรรมเยอะได้จีนจัดตึกจัดใดนะบ่าให้ดังนั้นจีนหมดหน้าเพียบบอกนายกรรมเชี่ยกรรมเยอะได้ยังบางต่อสู้จะเหมือนติดช้ำนะให้จีนมาเพย์ช้ำนะลูกกึ่งกู้ บ้าสาบอนไปการเยี่ยกรองนั่งเฟอร์กาบานมาไทยชนะเราเลยแค่อันตรายเกียรติบ้าบ้าอ๋อคุณไทยระยะการตลอดมอสสมนุติปีแต่ลูกที่ประเทศกิตยุนเอติกรงตุลูในประเทศฝรั่งนั่งลูกทรวดเฟอร์กาจะบุยนั่งลูกไทยมาไทยแต่ลูกเลือกบาลไม่เนี่ยนะตาลูกไทยมาไทยนั่งยามไม่ได้แต่ลูกทรวดเฟอร์กาโดยจะลูกไทยเวียนบ้าให้น้องปองโอนเยอะแต่เราไอตาที่ ในรอบเยอะนะโดยจะมีนกสันสารงลูกในไอโหร้องแบบช่วงไอจำเป็นมาดังนี้ป่ะนะโดยจะเนสไรแท็กสุพีบไอหนึ่งคุณนาคาต้องออกนี่ได้ลูกบ้านทัวร์การูมที่ยุทธมุตแบบยิงยิงตลอดจำนวนหมายความว่ายุทธมุตคือสหการิกาสหการจมูกที่นี้ต้องยังไม่ได้หนึ่ง
បាទដំណើរការនៅខាងអឺរ៉ុបនេះធ្វើការជាមួយតែលោកតៃកុងតិចប្រធានប្រណបសហព័ន្ធផ្នែកកម្មជាក្រមបានចេញមកពីកាណាដារួមសហការជាមួយនឹងលោកតៃវៀងជាអធិបតីសហព័ន្ធផ្នែកកម្មជាក្រមពិភពលោកនិងរួមជាមួយនឹងលោកតឹងសារ៉ុងជាប្រធានអឺរ៉ុបនិងលោកឃុនណាកាជាអនុប្រធានអឺរ៉ុបហើយនឹងជាមួយ នៅស្រីតៃចភាជាប្រធានសាខាសហព័ន្ធផ្នែកកម្មជាក្រមប្រចាំនៅទេស្វីនិងជាមួយលោកសារ៉ាជាប្រធានសាខាសហព័ន្ធផ្នែកកម្មជាក្រមប្រចាំនៅអូឡង់ហើយនិងលោកលឹមវង្កឿងជាប្រធានសាខាសហព័ន្ធផ្នែកកម្មជាក្រមប្រចាំនៅទីក្រុងគូមូសទេវរៈគឺថាមានសហការជាមួយនឹងអស់លោកទាំងអស់នោះ ក៏ដំណើរការធ្វើជាការអជាទីបំផុតមិនមានការវិបាកទេប៉ុន្តែខ្ញុំមើលឃើញលោកតែងទៅកាត់ដែរអញ្ចឹងមកពីប្រទេសកាណាដានឹងដំណើរការកាត់មកនឹងអត់មានលុយកាក់ទេបានលុយកាក់ដោយអាស្រ័យសហព័ន្ធផ្នែកកម្មជាក្រមនៅប្រទេសអាមេរិកនឹងជួយទិញសម្បត្តិកប៉ាល់ហោះជូនកាត់ឲ្យបានមកធ្វើការនៅទីក្រុងហ្សឺណែវបើពេលបានមក ចូលធ្វើការនៅទីក្រុងស៊ឺណែវនឹងមិនដែលមានជួលអូតែលអីទេគឺដេកនៅកាលលោកទីនសាងផល្លាហ្នឹងទីនសាងផល្លាគឺកាត់មានឧត្តមមកប្រទេសជាតិល្អណាស់កាត់ធ្វើការនៅសាលាឃុំប្រទេសបារាំងហ្នឹងកាត់ចំណាយពេលវេលាដែលចូលប្រជុំមកទឹកគឺ3ថ្ងៃហ្នឹងកាត់សុខចិត្តជូនព្រឹកជូនល្ងាចព្រឹកជូនពីដងមកប្រមួយព្រឹកកាត់ក្រោកឡើងហើយជូនទៅម្សា ហើយវិលមកយកភាសាទៀតពីជើងបាត់អស់មនុស្សដែលចូលទៅប្រជុំហើយការដែលកាត់ទទួលទានដំណេកដេកនៅតាមលោកទីនសាងហ្នឹងចេះមនុស្សបងច្រើនមានគេច្រើនមានពេលខ្លះកន្លែងកាត់គេងអត់មានទេគេងនៅតាមសាឡុងចំណែកលោកតែគៀងកាត់ប្រធានជាអធិបតីនៃសហព័ន្ធផ្នែកកម្មជាក្រមគេទៀងកាត់ដល់ធំហ្នឹងអោយកាត់ទទួលទានដំណេកនៅបន្ទប់មួយតែឯងទៅវាប្រកាសមានវ័យចាស់អញ្ចឹងបាទអាហ្នឹងខ្ញុំមើលឃើញដែលកាត់ ធ្វើដំណើរមកនៅខាងអឺរ៉ុបហ្នឹងគឺថាលួយកាក់កាត់ហ្នឹងអត់មានទេសំបីតប៉ោកតាប់ហ្នឹងមិនមានផងប៉ោកតាប់ទូរស័ព្ទកញ្ចាស់ហ្នឹងបានណាស់តែសុភាពនៅស្វីហ្នឹងកាត់ទិញទូរស័ព្ទជូនទៅជូនតែក៏មានពេលកំសត់ពេកដើរទៅខ្មាស់គេណាមើលឯងទូរស័ព្ទជូនកាត់ទៅអញ្ចឹងទៅស្បែកជើងមក លើកណាក៏តដែរលើកណាក៏តដែរយើងគៀងសាំងទិញស្បែកជើងនឹងជូនកាត់ទៅហើយទិញឲ្យខវ៉ៃមកកំភ្លេជូនទៅមិនមានថ្លៃបានទេតម្លៃវាថោកទេមិនមែនថាយើងដាក់មានលុយកាក់អីទេអីណាហើយការងារដែលធ្វើនៅក្នុងសហព័ន្ធជួលទៅស៊ឺណែវជាមួយខ្ញុំជាមួយលោកតេជវៀងជាមួយនឹង សហការនៅអឺរ៉ុបនឹងកាន់តែដំណើរការយករឿងរ៉ាវដែលយួនមិនគោរពច្បាប់សិទ្ធិមនុស្សនៅកម្ពុជាក្រោមនឹងលោកតៃនិងលោកតេជវៀងនឹងក៏យករឿងទាំងអស់នេះរាយការណ៍ឲ្យគេបានដឹងបានលើពីស្គាល់ពីយល់នៅឆ្នាំទី 2011 ខ្ញុំមកកាត់ចេញពីស៊ឺណែវនឹងមកមានខ្ញុំមានលោកតៃមានលោកតេជវៀងមានកុភឿឯមាន ប៉ាវ៉ាណាដាមានកូនខ្ញុំទីមកែមនីហើយមានបរមីបានចូលទៅកន្លែងអង្គការមួយហៅថាអង្គការទទួលចិនទីខ្លួនបានទៅជម្រាបគេដែរថាបងប្អូនខ្មែរកម្ពុជាក្រមនឹងមករនៅប្រទេសថៃនឹងបង្កនឹងគឺថាវេទនីណាមានលុយកាក់ចាយវេទី 6 ចប់នោះខ្វះព្រឹកខ្វះល្ងាចហ្នឹងក៏បានប្រាគេរឿងហៅថារឿងវាកំសត់ហ្នឹងឲ្យគេដឹងឮទាំងអត់ទៅបើពេលគេដឹងរឿងទាំងអត់ហ្នឹងក៏គេយកចិត្តទុកដាក់គេជួយទៅឲ្យបងប្អូនខ្មែរនៅកម្ពុជាក្រមកម្ពុជាក្រមដែលជាខ្លួនមកនៅបង្កប់ហ្នឹងមានសេចក្តីសង្ឃឹមច្រើនទីប្រុសដោយអាស្រ័យមានលោកតេជមកតេជ មានលោកតេជវៀងជាអធិបតីនឹងក៏បានទៅចូលទៅជំនួយសឺណែក៏ឆ្លៀតពេលចូលមកនៅកន្លែងចន្ទទៀះខ្លួននឹងដើម្បីជួលរឿងឲ្យគេបានដឹងលើអំពីសភាពការដែលខ្មែរកម្ពុជាក្រមយើងនឹងរនៅក្នុងរបបកុម្មុយនីយមនឹងវាមិនបានសោះមិនបានសោះទៅធ្វើដំណើរចេញពី
ស្រុកកម្ពុជាក្រមមករនៅស្រុកខ្មែរយើងទៅក៏ភៀសខ្លួនពីខ្មែរមកទៀតមករនៅស្រុកសៀមនៅបង្កប់នៅដើម្បីចង់បានសតិស្រីធៀបដោយជាចិនជាតិដតីដតីដែលរនៅជុំវិញពិភពលោកជាងមនុស្សយើងដែលកើតមកនោះនរណាក៏សុទ្ធតែចង់បានសេចក្តីសុខសេចក្តីល្អទាំងអស់មិនមែនត្រូវការ ទូទាំងបាទវេទនាទេសំបីតនាពីការដែរពីការជើងក៏នៅតែស្លែងខ្លួនហើយសម្រាប់ឲ្យយើងមានអវយវៈគ្រប់គ្រាន់អានឹងត្រូវតែស្លែងហើយអញ្ចឹងទៅយើងគេថាខ្មែរកម្ពុជាក្រោមនឹងមិនអាចទៅរំលោចជាមួយលទ្ធិកុម្មុយនីយួនបដិការនឹងបានក៏ភៀសខ្លួនចេញមកនៅបរទេសណានៅបរទេសនឹងមកសុំពឹងផ្អែកគេរំលោចទៅដើម្បីឲ្យបានមកក្រៅអានឹងរឿងនឹងជាជារឿងការពិតណានិយាយនឹងក្នុងអង្គការសហជីវជាតិ លោក តែមានក៏កាត់បានន័យលោកតែមកតែក៏កាត់បានជំរាបដែរហើយខ្ញុំក៏សូមអរគុណយ៉ាងច្រើនដែរចំពោះក្រុមគ្រូសាលោកគីមសាក៏ជួយឧបត្ថម្ភដល់សហព័ន្ធខ្មែរកម្ពុជាក្រមនឹងច្រើនណាស់ហើយសហព័ន្ធខ្មែរកម្ពុជាក្រមនឹងរកលុយអាស្រ័យគ្រូសានឹងដែរមិនមែនតែនេះទេវាត្រូវយើងអត់មានលុយកាក់កាលណាបើទៅជួលអូតែលគេទៅ វាអត់មានលុយកាក់នឹងបងថ្លៃណាស់នៅសឺណែនឹងមកយកបើក៏ដល់បន្ទប់ដេកមួយ3 400ប្រាក់ស្មីនោះអញ្ចឹងទៅដាក់សុភាពនឹងក៏កាត់ជួយច្រើនណាស់ដែរកាត់ជួយខាងសហព័ន្ធនឹងមិនអាចទេនឹងបំភ្លេចគុណកាត់បាននេះក៏មានឧត្តមមកទេមួយដល់ប៉ុណ្ណាចំពោះបងប្អូនខ្មែរកម្ពុជាក្រមក៏ស្លែងណាស់កាត់និយាយកន្លែងណាក៏យងកន្លែងនឹងប្រជុំកន្លែងណាក៏ ហើយយើងកន្លែងនៅការពិតនឹងខ្ញុំនិយាយរឿងពិតទាំងអស់ខ្ញុំមិនដែលនិយាយរឿងពូប្រហោទេលោកតៃមិនកាត់មកពីកាណាដានឹងខ្ញុំមើលតាមហោប៉ៅកាត់នឹងរត់ដល់ដុល្លារនឹងមានផងពូអស់អាណិតកាត់នឹងលោកពិយាគួរអាណិតណាអរគុណលោកគឹមគួរដែលជាសាក់សីហើយជាសហការមួយជាសមាជិកមួយដែលធ្វើការចិត្តស្និទ្ធជាមួយនឹងលោកទាំងពីរទេណាគឺលោក ថៃកុកថៃដែលជាប្រធានរបស់ច្បាប់សហព័ន្ធខ្មែរកម្ពុជាក្រោមពិភពលោកហើយនឹងក៏ដូចជាលោកថៃវៀនដែរជាប្រធានអធិបតីនៃសហព័ន្ធខ្មែរកម្ពុជាក្រោមពិភពលោកដែរដូច្នេះជាអនុសាសន៍មួយដ៏ល្អជាសក្តិសិទ្ធិជាសារមួយដើម្បីប្រគេននឹងជម្រាបជូនបងប្អូនយើងពិភពលោកបានដឹងអំពីការតស៊ូបាទការដែលរស់ខំតស៊ូតាំងពីនោះមកដល់ឥឡូវនឹងក៏ថាមានស្រដីច្រើនណាស់ដើម្បីឲ្យបងប្អូនខ្មែរយើង នៅក្នុងប្រទេសជាប្រទេសកម្ពុជាក្រោមនោះឲ្យមានក្តីសង្ឃឹមទៅលើអ្នកខាងក្រៅហ្នឹងឯងដែលខំតស៊ូធ្វើម៉េចឲ្យគេស្គាល់ថាខ្មែរកម្ពុជាក្រោមជានរណាខ្មែរកំពុងក្រោមកម្មសក្តិហ្នឹងកំពុងត្រូវការទទួលការជិះជើងយ៉ាងធន់ធ្ងរអំពីដំណាក់អ្នកដឹកនាំយួនហាឡូយហើយទន្ទឹមនោះយើងឃើញថាស្នាដៃដែលបានធ្វើហ្នឹងរហូតដល់មានខ្មែរកណ្ដាលទៅសើដែរទៅសើខ្មែរកម្ពុជាក្រោមនោះខ្ញុំថានេះខ្ញុំសរសៃរូបគេថា
đợi thời gian xa cô thách cả đời tôi bây cô hiếm cao nó sau phải đáng cái cô thách rồi để cho hiếm sản khâm tha đầm nai ca đôi lúc cầm cua miếng sao hết mai cầm chỉ có miên tải mùi hai dương thua cá to từ bốc chùm rừng ca nghe bọc dương sạt đại dương nó ở bán chốt chay từ bốc tiệt hai lúc bán chùm điệp đáng vì sạt đại được bọc lục thạch ngọc thách hai cái đôi chỉ lục thạch viên đấy hai nướng bọc phôn dương thì sao tha từ ở nửa rộp nó ở bán đần hai cái đôi từ sao ở Mỹ và nơi Canada nơi Australia từ ở bán đần Hồ Long từ ở liền bằng à lỡ ta lúc ai chùm điệp bán thế là thoải mái nhất trong lưới tham viên là nam mặc hàng tức mình tua score lục thạch viên mình sang cái mình xua lục thật ngọc thạch cả nên ta lục vô nhà mấy lục cầm cua nhỉ bà tiền bạc ở quân vàng chở lục bị giá ở chia cả rừng ta nói nó chia là cả thế nhưng tôi ta thua cả tụng ta ngọc đi á bà nhà hà ní vì mình không đồng mấy bảo mạng thế nên cả nghĩa tôi ta nhưng tôi tụng mục tiếp đâm bây ôi xa hạ con ngoài cầm dịa cầm nâng đợi từ mức oi thì phục vụ kỳ nước bàn gió hay sừng khưng bọn ôn khoai cam kia cầm để ron đầu miền đọc liền nạc kiến đó đọc liền nạc kiến nước cứ sừng khưng ta đầu lướt hạ con khoai cam kia cầm tặng ở nâng rương tặng ở nâng nhưng mới thấy cháu vì mình miền tây nhà hai kia phong đông thế nặng nhiều bái thì thôi cả có tên nát đôi có tên nát để cô ta anh ta miền ca chẳng nè khi nè đi kia nè bận tinh bận tuôi tuôi từ móc cái cá tham nào thế bận tết kiệt sai cá nó nguyên mình cá bận e không đồng thế kia là cá phơi cá thế đập bay dương chậm rúi chậm mục tiêu hay
chấm lui chấm mục tiết này vậy thôi cá nó đâm bay thôi ơi mai cá mình chia cầm nó miên cầm lăng lăng quý nát đèn đầu càng cào nó cầm ở sông cơ mồi sọ này cầm ở sông cơ mồi sọ thì pro mua lại đây thà cầm ở sông cơ mồi sọ giờ lâu sau ngày nó về miên sa hạt pon mai cá mình chia cầm bị phục lúc đòi ông ca sa hạt bị chi tiết ban thì tua rồi có nấu ngay thì đập ran cả đá cho nam thì còn muối vì miên mong đập bứt nấu thì cung là ế thì tê hôn lòng cần đóng nấu miên xây chiết thì cho đó đây chỗ ruộng xa hạ ca thuốc bân ọc ọ xa tó thật mẹ ca bị tìa cả đó miên kê tìa mới là thông dương mà đấy miên kê tìa thông mà lưng lưng tê ở lâu nước mẹ ca bị tìa cả đó miên đậm nán miên bạc thiên bàn bàn lục tay ngọc tết miên lục tại miền kia thì bắt đấy ai miền lục tại xe kia và thiên sập kia miền lục chào hiếp cứ tha đâu còn non còn nát cam mặc cà thì dốc tăng đập bay đập bồn rúng nữa các miền mua tận nát kia bọc phó nữa hay mua tận nát kia thông phát cứ mai càng kia cầu để miền mua tận nát kia mua đập thông để ông ca sẽ hạ phải chi tiết ban tổ quốc có dương miền sắt cho chung còn non mạch nam miền tỷ khẻ miền sắt châu chung nâu sờ néo miền sắt châu chung nâu là ế miền sắt thích châu chung nâu khang bùi xé bên đầu khang Sahara Amrit miền sắt châu chung nâu nhiều gió miền sắt châu chung nâu Washington anh ấy kia bớt sắt ở dưới châu chung đằng o ấy cần chấm mấy ngôi sầm khẩn yuan kế minh tờ tua score Sahara phải cam kia trọng phân té phê đen xa hạ con khoai cam chia con chung chung nấu ông ca xa chia chiếc dùn chùa lệ dùn chùa lệ nếu bạn đấy thấy dùn tổ tùa sọ lại lúc bây giờ bạn đấy thấy dùn tùa sọ lại bạn đấy chẳng mấy nó đen dường như khánh ra chúc chị bởi cái khá mình tùa sọ bạn đấy cái tùa sọ đọc cái chỗ tối nếu bạn đấy thấy cái tổ tùa sọ mẹ cam chia con lệ cái phía nam phía con đọc mùi khi nhâm chô tập chung nấu sơ này thì mùi lục tạch ngọc tách thì mùi lục tạch quyến cứ yuan nó mình đây như vậy thắc mai cam chia cầm thế đập về lâu ngày về chăn thì còn đập muối nữa phải chung lâu giờ nào nữa viên như vậy sa hạt có mai cam chia cầm như vậy mai cam chia cầm cái đó mới mình đây như vậy đó lâu như vậy mai cam chia cầm đây anh nói riêng khen ta ca đây những phơi làm nợ ca mà phê chăn nam một cần lo lo nữa người ta phơi oi ông ca bị phục luộc nữa sụp còn ba thắc mai cầm ba chia nấu cầm anh na thì cũng yuan mềm nên nó còn cài chỉ cho nó bao nhiêu mềm hơi chia chân chia đầu mềm yuan nó mình tự đây mai cam mình chia cầm nó miên yu yên là một hơi và nó yên phi một quạt yuan quạt yuan cái đó hai hơi dùng non để dùng non nó khen dùng non khen sọc chân nó còn tới chân chia nữa mình cà rốt cho ba nó vào tay chân đây tay để mua phong cáp tầm lá bệnh nhân tấu sài chén tấu bỏ bóng chén nhầm tí và tê chén ói bỏ ra nấu khăn có bốn và tê chén nấu đèn đây có hòm thì hào ta tung cần người kinh nó sọt ngay nữa cuộc nó bỏ ra nấu nâng tề cả quân chứ bố nó ấp miên tí lùm nấu bà nói thế quân ta cuộc nó có kè nè kè khăn một cái côn hay có kè khăn này vô bài cát sửng la kè khăn này vô bài phu phô phụ nâng cứ tha mặt đe dễ mọc trắng thế dễ phơi pi pro phu cho à, lúc đấy lúc bị giá là phu chỏ nó có cái nó hay là dương mình mạnh phu chỏ như áp chế phu thôi thế để như phu chỏ khi che là bệnh cái có khớp giá kể đó mặt chiếu bay khớp pro con thì phu làm bay bóp sần lạp gì nên vừa hướng nguyên chân và lâu khác và lấy chung mà lấy sau bao cút là dương bàn đằng ấy không ai dương phía trán các bạn đằng phía đường bây giờ tạ trở lại bao duôn lắm về miền bạch con lắm chẳng hay bàn bị tông cứng là hộp mà đó bị khang chướng là hộp mà khang có bốn mà phải mùi khé cho bao dương lấy một khang lệch tiệt là dương đằng đó như vậy bà được thế để lúc cung cua miền bắc sao ba bánh ra dương một tạ phía mà không ai cầm chiếc cấm và dương bàn ori on ra chiếc tay score thật không ai cầm chiếc cấm chia nhỏ nè lấy cái score dương á bây giờ tôi to từ tiệt lục miệng sao bây giờ chụp chơi dưỡng là chiên chấm hiền một từ một tiệt khi tôi tua qua dưỡng tung chiếc mai cam bị chì cầu để lục miệng sao bây giờ nhé thì còn đập muối đó dưỡng từ châu tam từ chúng bạn đây khác khi tôi tua qua đó bạn khi châu phải chung và khi mình châu tập trung cho muối dưỡng thế bạn cần cái áp tua qua này anh ấy chỉ chụp chơi cho bao nhiêu để cho chơi tới bom chấm hiền từ một tiệt
ត្រូវធ្វើម៉េចឲ្យអន្តរជាតិគេទួស្គាល់ថាត្រូវធ្វើម៉េចដើម្បីជួយខ្មែរកម្មជាក្រោមយើងបាទដូច្នេះលោកមានសារបែបម៉េចរឿងលោកនេះមកទួស្គាល់ហ្នឹងនេះបដិសេធមិនស្គាល់លោកថាក់ឌៀនថាក់មកខាងទៀតមិនទួស្គាល់លោកថាក់ថាក់ហ្នឹងជារឿងលក្ខការធ្វើការទេបាទនឹងតាំងតែមានណាយកបច្ច័យត្រង់នឹងមួយទៀតខ្ញុំបច្ច័យមួយទៀតលោកកុំគួរមានប្រសាសន៍ខ្ញុំឯកភាពខ្ញុំធ្វើការជាមួយយួនបាទនឹងប៉ិនធ្វើការជាមួយយួន
ແລະខ្ញុំឃើញតបនេះខ្ញុំប៉ុន្តែរឿងអស់វាអត់មានយកទេមកក្រៅទេគឺវាអបផ្សាយតលតែសោះរំងបាទនេះហើយដែលយើងគួរខ្មែរកម្មជាក្រោមយើងគួរពិចារណាគិតឡើងវិញរឿងបញ្ហានេះបាទគំថាអូគេដឹងអត់ហើយបើមិនផ្សាយកាត់ Facebook ដូច្នេះយើងថាដើម្បីកុំអោយគេយើងនិយាយពីគោហើយយើងនិយាយប្រមាណទីទីនៅ10ម៉ែត្រអានេះហើយជារឿងនយោបាយជាពិសេសគឺយួនហាណយហ្នឹងហើយវាហ្នឹងបិទវាខ្លះបាទដូច្នេះខ្ញុំឯកភាពជាមួយលោកគឹមគួរហើយថាជាលក្ខការធ្វើការបាទខ្ញុំសូមបញ្ជាក់ខាងទៀតទៅលើមតិរបស់លោកគឹមគួរមានសារបាមិញហ្នឹងហើយតែមោទនភាពធំបំផុតគឺយួនហាណយហ្នឹងវាទទួលស្គាល់វាបានចូលអង្គុយជាមួយយើងហើយវាទទួលស្គាល់ទង្គិចខ្មែរយើងបាទមុនមិញយកទទួលស្គាល់
dương mặt tụ chúc chế không dạ phê mà phê chăm còn lòng mong ta dương thua bày tỏ thiệt từ khám ai tỏ nghĩa cơ thả được lúc nghiệp sát bằng bánh chăng khám ai đọc liên nhạc cảm chế cáo sẵn khâm khám ai này nì sở mọt bờ để thả râu cơ giúp tự thua dô râu cơ thả sức thị sở rây phiếp đó chỉ mà khám ai mà chạc đá lắm chỉ mà chạc tức đây là bọc luôn nó ở miên là ở kia tụ xoá dương là kia chui dương to ta tiết mà anh ấy chỉ cần lấy muối để khai cầm chỉ cần là ni sớm nó trở ra những sạc đáy khi những chắc đáy khi anh này là bấy dương chiên mục vào từ mục tiền mà bao chỉ nhìn từ mục tiền đâu miên mà à, mà tây giang mấy tiết là sao làm những sạc thay tiết nhỉ ba sớm quân tăng cầm nước khi nhóm nhâm giờ thấy ta ai lâu cầm lăng xa con mai cầm chỉ cần nó miên cầm lăng thông nè nâu lơ vì tất cả anh ta chiết ពីប្រសាហព័ន្ធផ្នែកការងារក្រមនឹងយកគោលច្បាប់នៃធម្មនុញ្ញនៃមហាសន្និបាតរបស់អង្គការសហជីវិតពីចែងចែងនេះមាន 5 នយោបាយធំធំណាមាន 5ទី 1 នយោបាយអហិង្សាទី 2 នយោបាយសិទ្ធិមនុស្សទី 3 នយោបាយលទ្ធិប្រជាធិបតេយ្យទី 4 នយោបាយសិទ្ធិសម្រាប់ជាសនាខ្លួនឯខ្លួនឯងទី 5 នយោបាយការពារបរិស្ថានការយុគយល់ ចំណុចដ៏សំខាន់ទាំង5នេះសហព័ន្ធខ្មែរកម្ពុជាក្រមសម្រាប់យកសិទ្ធិសម្រាប់វាសនាខ្លួនឲ្យខ្លួនឯងនយោបាយទី4ហើយចំណុចនេះហើយធ្វើឲ្យយួនវរសាស្ត្រធ្វើឲ្យយួនអភ័យធ្វើឲ្យយួនអខ្លាចគឺមិនស្មានថាខ្មែរកម្ពុជាក្រមធ្វើបានតែប៉ុណ្្នឹងទេតែពេលខ្មែរកម្ពុជាក្រមធ្វើបានតែប៉ុណ្្នឹងវាខ្លាចវាសម្រាប់ខ្មែរកម្ពុជាក្រមមិនផាត់ពូជណាដល់វាមិនផាត់ពូជទៅយើងធ្វើឲ្យ ពិភពលោកនឹងគេដឹងឮហើយសហព័ន្ធខ្មែរកម្ពុជាក្រមដែលធ្វើនយោបាយសពថ្ងៃនេះមិនមានអាវុធអីទៅប្រឆាំងជាមួយនឹងយួនទេទៅចាប់ប៉ាំងជាមួយនឹងយួនទេមានតែបញ្ញាវុធគឺភាសាទូនិយាយនៅលើវេទិកាអន្តរជាតិឲ្យពិភពលោកនឹងគេស្គាល់អំពីការទុកលំបាកវេទនារបស់បងប្អូនខ្មែរកម្ពុជាក្រម ศึกษาเรียนสูตรสลาเรียนตามภูมิศรอบมีนเด้อสาสะแม่ตามภูมิตามศรอบตามคุมตามแคกแม่กรรมวิจัยกรอบอบมีนสลาเรียนแม่เด้มีแต่สลาเรียนยวนโดยฉะนั้นสหกรณ์แม่กรรมวิจัยกรอบนั้นเพื่อนโยบายในเรื่องวิจัยการอันตรายเทียนนั้นส่งออยรับทัพปีบายยวนนั้น บัดซึ่งออยสมานนั้นจังเกียรติยวนแต่ปันนั้นเด้แม่กรอบอับเนียนเก่าไก่กับบ้านตึกใดกับบ้านอำนาจที่ทงดมเอาไว้ทั้งอ้อซ่อมออยจะรับทัพปีบานในซาเทียรณรัฐยวนนั้นเมตตาอำนาจออยแม่กรอบนั้นศึกษาเรียนโซดเมียนสลาเรียนกรุกรอมโดยเกียรติจังเกียรติยวนแต่ปันนั้นยืนขยำนั้นสับใบริบเรียนนะนั้นดำเนินการ สหกรณ์ในการเกี่ยวกับในกลุ่มเพื่อนในยุคไปเราเลือกวิจารณ์อันตรายเกี่ยวกันคือเพื่อนปัจจุบันเองเหมือนเจ้ากายก็เลือกโลกปิยะคือเจ้ากายแต่สักสไลเทียบอุติฮาตะบายยวนนั่งเมียนสลาศึกษาเราตามภูมิเมียนปัตตมาศึกษา
ສົມອ້ອຍກູນຄ້ແມ່ກຳຈີກົມມີສາລາປະຖົມອະສິກສາພ້ອມແດ່ເບາະວ່າຢູນມີສາລາຕົດດອລອະນຸວັດທະໄລອ້ອຍກູນຄ້ແມ່ມີສາລາຮຽນອະນຸວັດທະໄລພ້ອມແດ່ບາດຖ້າຢູນກໍມີໄດ້ປານນີ້ຢູນສົມອ້ອຍຢູນມີໂດຍຢູນຈັ່ງການການໄດ້ຢູນຝືການໂນອົງການສາທີ່ຈິດຈັ່ງ ឥឡូវដំណើរការហ្នឹងតើឥឡូវហ្នឹងសោកថ្ងៃហ្នឹងរឿងនៅកម្ពុជាក្រោមខ្មែរកម្ពុជាក្រោមមានរឿងស្អីត្រូវសោកស្ដាយឲ្យខ្មែរនៅការនៅសហព័ន្ធដឹងរឿងពិតហ្នឹងយកអារឿងពិតហ្នឹងទៅប្រាប់នៅអង្គការសហជីវជាតិឲ្យគេជួយដឹងឮហើយគេស្គាល់គេយល់ថាយួនមិនគោរពច្បាប់សិទ្ធិមនុស្សម្ដងណាទេទោះបីយួនបានចុះហត្ថលេខាក៏ដោយ យួនយេអយទេរួយផាត់ពីមកនៅក្នុងវេទកាអង្គការសហជីវជាតិប៉ុន្តែតើវល់ទុកដល់ប្រទេសខ្លួនឯងអត់មានដែលគ្រប់ច្បាប់នេះម្ដងណាទេណាចំណុចសំខាន់ហ្នឹងអញ្ចឹងណានិយាយទៅធ្វើឲ្យបងប្អូនខ្មែរកម្ពុជាក្រុមដែលបានជាខ្លួនចេញមករកនៅប្រទេសទី3ប្រមតាមលោកសច្ចិយាឲ្យបងប្អូនដែលមានកម្រិតវិជ្ជាខ្ពស់ផងហ្នឹងក៏ស្លែងជាតិស្លែងអក្សរស្អាតហ្នឹងក៏ត្រូវតែជំរុញឲ្យ សហព័ន្ធនឹងធ្វើដំណើរការទៅមុខឲ្យបានជោគជ័យហើយខ្ញុំសង្ឃឹមថាសហព័ន្ធផ្នែកកម្មាធិការក្រមដូចខ្ញុំបាននិយាយពីដើមមកយើងគឺសហព័ន្ធផ្នែកកម្មាធិការក្រមធ្វើការនេះដើម្បីអបអរបងប្អូនផ្នែកកម្មាធិការក្រមដល់ទីលានណាក្រមតំបន់សង្ឃឹមដែររងគុកវេទនានឹងឲ្យរងឡើងវិញឲ្យមានសិទ្ធិសេរីភាពស្មើគ្នានឹងចិត្តយុត្តិហើយខ្ញុំសង្ឃឹមថានៅឆ្នាំណាឬថ្ងៃណាមួយសហព័ន្ធផ្នែកកម្មាធិការក្រមនឹងមានឈ្មោះបីន
ប្រទេសជាអបានទទួលស្គាល់ច្បាស់លាស់នៅក្នុងពិភពលោកនេះមាន143យើងមានច្បាស់ហើយវាពិតជាមានដាច់ខាតទៅតែយួរទទួលស្គាល់ពិភពលោកគេទៅតែបច្ចៈដល់ពេលគេបច្ចៈច្បាស់លាស់យួនដោះស្រាយលើរួយតចរអានទៅតែចុះហត្ថលេខាថាខ្មែរកម្ពុជាក្រមជាម្ចាស់ដើមកំណត់នៃទឹកដីកម្ពុជាក្រមយួន ទៅសុំអាស្រ័យរំលោលើទឹកដីខ្មែរទេមិនមែនទឹកដីរបស់យួនទេនេះខ្ញុំបញ្ជាក់ឲ្យបងប្អូនខ្មែរយើងរំលោលជាមួយពិភពលោកបានជ្រាបហើយយល់ច្បាស់អានឹងជាបញ្ហាមួយសំខាន់ណាស់បាទមកអរគុណនេះដូច្នេះលោករួមសក្តិដីមកសង្ខេបមកលោកមានប្រសាសន៍បាល់មិញថាខ្មែរសហព័ន្ធខ្មែរកម្ពុជាក្រមមានតែមួយចឹងទេណាបាទថាសហព័ន្ធខ្មែរកម្ពុជាក្រមមានតែមួយគាត់តែមួយគាត់សុំជាតិមុខគេនេះបាទទៅមុខគេនេះទេ ដូច្នេះរឿងនេះមិនទទួលស្គាល់ទេរឿងរួមទទួលស្គាល់នេះគឺជាលក្ខណៈធ្វើការទេណាបាទបាទបាទនៅចូលបាទពីព្រោះនយោបាយប្រទេសណាក៏ដូចប្រទេសណាដែរមិនសុំបញ្ជាក់ណាឲ្យច្បាស់ឲ្យបងប្អូនយើងកុំឲ្យមានការស្វែងផ្លើថាបាក់បៃគ្នាដំណើរការទៅមិនកើតអានឹងខ្ញុំជម្រាបម្ដងទៀតថាជារឿងជាបត្រាយើងបំពោងទៀតនឹងយើងចង់មិនចង់ណាចង់មិនចង់នឹងចូលដើម្បីកលយូរណាបាទនឹង សូមបញ្ជាក់ចឹងបើថាយើងស្រឡាញ់ខ្មែរកម្មជាក្រមយើងសម័យកំពុងតរងទុបទោសដោយការជិះជាន់របស់យួនហាណូយទេសូមមេត្តាសូមពោវរណារំដងសូមឈប់និយាយរឿងនឹងបាទដូច្នេះសូមយើងរួបរួមសាមគ្គីគ្នាទេដើម្បីឲ្យបងប្អូនខ្មែរយើងកម្មជាក្រមឲ្យមានក្តីសង្ឃឹមតទៅមុខទៀតក៏ដូចជាបងប្អូនយើងឯនេះសមត់បាទទាំងអស់គ្នានឹងថានៅតាមអូស្ត្រាលីនៅអាមេរិកនៅកាណាដានៅអឺរ៉ុបយើងណាបាទបាទសូមបញ្ជាក់ប៉ុណ្្នឹង ຈັ່ງລູກສົມຄູອັດມິນໃຫ້ອໍຄຸນຈານແຕ່ບານໄປປະເກນຈະຮຽບຈອງບ້ອງບ້ອງຢູ່ບານຢູ່ຈັບຫັ້ນປີສະຫະພັນຄະນະກຳຈັດກົມນັ້ນຍັງມີລໍານາການຊິ້ນຕະມຸກເດຄົງຊາມປີ 2017ប្រអប់គេស្គាល់ចាស់អរគុណអត់មានអីទៀតទេលោកចង់បន្ថែមទៀតទេបាទអត់មានអីបន្តែដូចជាជ្រៅដែរហើយមិនអីទេបើថាមានអីបញ្ជាក់សំខាន់លើចូលបញ្ជាក់បំរងទៀតថាផ្នែកកម្មជាក្រុមមានតែមួយទេបាទហើយគ្មានអីរឿងអីបាក់បែកគ្នាទេណាសូមបញ្ជាក់អញ្ចឹងទៅជាលក្ខការធ្វើការទេរវាងធម្មតាទេប្រទេសណាប្រទេសសុបារាំងក៏មានដែរលក្ខការធ្វើការវាមិនជ្រុះគ្នាដូចពេលអីស្នាពេលអីមានតែ តែតាមមានតែប៉ុន្តែគេបាក់បែកគឺអត់បាក់បែកទេគេថាគេមានគោលដៅរបស់គេច្បាស់លាស់របស់គេបាទច្បាស់លាស់របស់គេបាទសូមកុំឲ្យមេតាបង្វែរដានឬបំពោងពាក្យទៀតខាងផ្នែកកម្មជាក្រមបាក់បែកគ្នាហើយលោកនេះមិនទទួលស្គាល់លោកនោះលោកនោះមិនស្គាល់ថាដើម្បីឈានទៅមុខតរខ្មែររួមគ្នាអញ្ចឹងអត់ទេរឿងបញ្ហានេះជារឿងធម្មតាទេដូចខ្ញុំបានប្រគិនជម្រាបបានមិញអញ្ចឹង
ខ្ញុំធ្វើការជាមួយយួនតាំងពីពេលហ្នឹងអង្គុយចាប់តែ9វាឆ្លោះគ្នាដូចគ្នាវាឆ្លោះគ្នាឡើងបោកវាឡើងមុខឡើងកំហប់ដល់គ្នាក្នុងជំនាញការខ្ញុំទៅឃើញទៅខ្ញុំទៅឃើញផ្ទាល់ភ្នែកខ្ញុំប៉ុន្តែចេញក្រៅសួរថាអផលអត់មានអីទេអានឹងលក្ខការធ្វើការទៅពីយ៉ាងនិយាយឃើញណាស់នឹងឃើញជោគជ័យរបស់វាវាអត់មានមកបោកទេអត់មានទេការពិតវាអញ្ចឹងមែនដូចជាកុំយករឿងខ្មែរកម្ពុជាក្រោបយើងទៅបំពោងគេថាខ្មែរបាក់បែកលោកថាច់មានចេះលោកនោះមិនស្គាល់នេះលោកនេះមិនស្គាល់នេះអូខ្មែរចេះបាក់បែកអស់ហើយអានឹងថាចង់មិនចង់ខ្ញុំជំនាញពួកខ្ញុំមួយណាបុគ្គលពីយ៉ាមួយថាចង់មិនចង់យើងចូលកន្លងយួនហ្នឹងអញ្ចឹងបានណាលោកកឹមគូណាបាទអរគុណច្រើនបាទបាទសុខសប្បាយនេះបាទបាទអរគុណថាជូនប៉ោលោកបាទបានស្គីសុខប្រពទាំងគ្រួសារទាំងអស់គ្នាក្នុងឆ្នាំថ្មីទេណាបាទអានេះបាទសុផតអីបាទហើយសូមបញ្ជាក់ទៀតថាសូមថ្លែងអរគុណប្រជាជនអស់លោកដែលបានស្ដាប់ការសម្ភាររបស់ខ្ញុំបាទជាមួយលោកគុំគូចេះហើយក៏សូមប្រធានសូមប្រសិទ្ធពរជ័យសូមប្រជាជនអស់លោកអ្នកបានសុខកាយសប្បាយចិត្តខ្ញុំថាគិយាវិសុខខ្មែរពុកលោករៀបរៀងជូនស្ដាប់ពីជាក្រុងប៉ារីសបានមានអំណះអំណាងមួយដែលខ្ញុំឃើញក្នុង Facebook របស់លោកសន្សំចាប់បាទដូចជាធ្លាប់យកមកអានជូនលោកនាងស្ដាប់ម្ដងហើយมันប្រកាសទេតែរឿងនេះយើងគួរដឹងបាទស្ដាប់ម្ដងទៀតពិតឬមិនពិតយើងត្រូវតែយកមកពិចារណាមើលបាទដោយសារថាសពថ្ងៃព័ត៌មានកុហកឬ fake news វារាតត្បាតពាសពេញអត់ទៅហើយធ្វើឲ្យយូរយូរទៅមិនដឹងព័ត៌មានណាពិតព័ត៌មានណាកុហកបាទផូភូតបាទសូមជួយស្ដាប់កូនសំណេររបស់អ្នកណាក៏មិនដឹងទេនេះគេសរសេរថាតាមឯកសារអ្នកតាមដានរឿងស្រុកខ្មែរហើយក្នុងវងកញ្ចក់គេថាជារឿងពិតបាទជាផោទេមើលគ្រួសារយួនជាង1លានគ្រួសារដែលយួនបានសុំហ៊ុនសែនឲ្យអនុញ្ញាតឲ្យចូលមករស់ពេញច្បាប់ក្នុងស្រុកខ្មែរជាង37ឆ្នាំកន្លងមករហូតដល់ពេលនេះពូវាបានកើតកូនពូនជាចៅកើតបានជាង7លានអ្នកទៅហើយមុខតំណែងធំធំនិយាយខ្មែរច្បាស់ឈ្មោះក៏ខ្មែរកាន់កើតខ្មែរដែលក្នុងកើតនឹងមានកូនសម្ងាត់ចំណាំខ្មែរយួនគឺកើតគេធ្វើថ្មីឲ្យឥឡូវនេះចំណែកឯខ្មែរសុទ្ធសាធសល់ជាង4លានពីសម័យអាពោតមកដល់សត្វថ្ងៃកើនបានតែ8លានអ្នកទេព្រោះងាប់មិនឈប់ឈោសោះយួនវារោគមធ្យោបាយគ្រប់បែបដើម្បីទប់ស្កាត់កុំឲ្យខ្មែរកើនលឿនពេកវាបញ្ជូនឲ្យទៅងាប់នឹងគ្រុនចាញ់នគរ5អស់ចិត្ត1លានអ្នកបញ្ចូលសំភឹងយួនកើតអេតមកចម្លងសម្រាប់ខ្មែរទាំងគ្រួសារទាំងភូមិផងមែនទេនោះរួចហើយក៏បញ្ចូលចំណីពុលរាល់ថ្ងៃមកបំពុលផងចាក់ថ្នាំពេទ្យខ្លែងខ្លាយរាល់ថ្ងៃបំពុលថែមទៅទៀតគឺធ្វើយ៉ាងណាឲ្យខ្មែរងាប់ឲ្យកាន់តែច្រើនកាន់តែឆាប់ដើម្បីឲ្យយួនមានច្រើនជាងខ្មែរដើម្បីបោះឆ្នោតឈ្នះរាល់លើកដែលមានការបោះឆ្នោតនៅឆ្នាំ2018យួន7លានអ្នកទល់នឹងខ្មែរ8លានយួនសង្ឃឹមថាអាចឈ្នះដោយត្រូវច្បាប់បើសិនជាមានច្រើនអញ្ចឹងមែនច្បាស់ជាឈ្នះហើយព្រោះថាក្នុងចំណោមខ្មែរ7លានអ្នកនោះមួយចំនួនកាន់ជើងខ្ញុំកញ្ចេះរបស់យួនទៅហើយឃើញថាជាបញ្ហាគួរឲ្យគិតបាទអានេះខ្ញុំបន្ថែមទេអត្តបទគេគេថាដូច្នេះត្រូវគិតគួរឲ្យមែនទែនបងប្អូនខ្មែរកណ្ដាលអើយប្រសិនជារបូតមែនគឺយើងនឹងក្លាយទៅជាកម្ពុជាក្រោមទី2ហើយកណ្ដាយើងខ្លាយជាជនជាតិភាគតិចលើដីរបស់យើងយួនវាបន្តគៀបសម្លាប់យើងរឹតតែខ្លាំងខ្លាឡើងគឺដូចនៅកម្ពុជាក្រោមនឹងពួកម៉ុងតាញាដើម្បីមិនឲ្យម្ចាស់ស្រុកកើតច្រើនលើវាទៅថ្ងៃក្រោយពួកយួនខ្មែរដែលកាន់អត្តសញ្ញាណប័ណ្ណថ្មីគឺគេធ្វើសម្រាប់បោះឆ្នោតឥឡូវនេះមានលេខកូដសម្ងាត់គឺពេលឈឺទៅដេកពេទ្យទៅកើតកូននៅពេទ្យគេមិនដាក់ឆ្នាំឲ្យងាប់ទាំងម៉ែទាំងកូននោះទេរឿងទាំងអស់ហ្នឹងគឺបណ្ដោយមកពីអាហ៊ុនសែនក្បត់ជាតិទើបយួនវាសម្រេចគម្រោងការវាបាន
ដូច្នេះភ្នាក់ស្មារតីឡើងបងប្អូនខ្មែរកណ្ដាលយើងអើយកុំភ្លេចខ្លួនសំបាយជ្រុលពេក មានលេខកូដសម្ងាត់សម្រាប់ឲ្យយួនសម្គាល់ថាជាខ្មែរសុទ្ធឬជាខ្មែរយួនដូច្នេះសូមជួយប្រាប់គ្នាឲ្យដឹងតៗគ្នាផងហើយនាំគ្នាទៅចោះឈ្មោះបោះឆ្នោតឲ្យបានច្រើនជាទីបំផុតដើម្បីយកជ័យជំនះលើយួនបាទពិតមាននេះគ្មានស្អីយកមកសំអាងបានទេតែយើងស្ដាប់ហើយយើងជឿថាអាចនឹងជាការពិតអញ្ចឹងមែនព្រោះនៅពេលនេះ ដែលពាក់ព័ន្ធនឹងស្រុកខ្មែរយើងការពិតវាខ្លាយទៅជាមានពិតឯរឿងមានពិតវាខ្លាយទៅជាការពិតនឹងមានកូកោកបាទដូចជាការអះអាងថានៅឆ្នាំ2018យួនដែលមានកាត់ខ្មែរនឹងមានចំនួនដល់ទៅ7លានអ្នកទល់នឹងខ្មែរ8លានអ្នកមិនដឹងជាអ្នកសរសេរអត្ថបទនេះគេបានផុសតាងពីណាមកទេពីក្រសួងមហាផ្ទៃឬយ៉ាងណា តែបើមើលនឹងភ្នែកយើងនឹងឃើញថាអាចជាការពិតមែនបាទព្រោះសពថ្ងៃនេះងាកទៅខាងណាក៏ឃើញតែយួនអស់ទៅហើយលោកអ្នកនាងជាទីមេត្រីខ្ញុំខំយកដំណឹងមកជម្រាបដើម្បីទឿនដើម្បីឲ្យជួយគ្នារោគមធ្យោបាយការពារទប់ទល់ឬជំនះសត្រូវតែក៏នៅត្រូវ គេចោទថាខ្ញុំនិយាយបំបាក់ស្មារតីខ្មែរចូលដៃចូលជើងនឹងយួនទៅវិញក៏មានបាទមានតាចាស់ម្នាក់នៅស្រុកបារាំងគាត់ចោទថាខ្ញុំជាចាមគឺខ្ញុំចង់ឲ្យខ្មែរស្លាប់ឲ្យអស់ខ្ញុំគិតថាចាមគួរតែចង់ឲ្យយួនមកស្លាប់ឲ្យអស់ទៅត្រូវព្រោះយួនជាអ្នករំលាយប្រទេសចម្ប៉ា ខណៈដែលខ្មែរយើងជាអ្នកជួយចាមបាទចាមបានខ្មែរជួយឲ្យមកនៅលើទឹកដីរហូតដល់មានខេត្តហៅថាកំពង់ចាមកំពង់ចាំមនុស្សទៅទៀតមិនអីចឹងទេឬក្រៅពីនេះតប៉ែអតីតខ្មែរក្រហមដែលដៃប្រឡាក់ឈាមខ្មែរឈាមចាមមិនដឹងជាប៉ុន្មានអ្នកតប៉ុន្មានអ្នកទេនោះក៏ចោទថាខ្ញុំបំបាក់ទឹកចិត្តខ្មែរ ដែលលើកយករឿងឈុនយ៉ាសិតមកនិយាយបាទសម្រាប់ខ្ញុំខ្ញុំនៅតែគិតថាឈុនយ៉ាសិតធ្វើនឹងត្រឹមត្រូវគឺសរសើរគាត់ក្លាហានស្នេហាជាតិហើយចង់តែផ្ដាច់ផ្ដិលអាខ្វាងមែនហើយអាខ្វាងក៏ខ្លាចឈុនយ៉ាសិតគ្រាន់តែពេលនោះពេលដែលលោកធ្វើប្រតិបត្តិការភ្នំភ្លើងផ្ទុះនឹង ហាក់ដូចជាមានពួកក្បត់នៅក្នុងក្រុមរបស់គាត់ធ្វើឲ្យខូចផែនការអស់បាទបានជាខ្ញុំលើកយករឿងលោកឈុនយ៉ាសិតមកនិយាយច្រើនដងព្រោះខ្ញុំចង់ជម្រាបមិត្តអ្នកស្ដាប់ថាក្រុម CFF មិនទាន់បាត់សូន្យសុងទៅណានោះទេនៅមានស្រមោលនៅឡើយគ្រាន់តែសុំទឿនថាបើនឹងបង្កើតទឹកទីងនៅលើទឹកដីសហរដ្ឋអាមេរិក យកអាមេរិកជាទីតាំងការនេះវាមានគ្រោះថ្នាក់ព្រោះយើងមើលចិត្តខ្លើមរបស់អាមេរិកមិនឃើញទេគេមានច្បាប់មិនគេបាទហើយគេចង់រើរឿងពេលណាគេយកច្បាប់នឹងមកអនុវត្តគេហៅថា Neutrality Act អានេះជាការពិតបើមិនប្រាប់នៅមិនដឹងហើយដល់ខ្ញុំប្រាប់ទៅថាខ្ញុំបំបាក់ទឹកចិត្តឲ្យចង់ជួយយួនជួយអីមនុស្សឈួតនិយាយចឹង យើងដឹងហើយថាអាមេរិកគេគិតពីផលប្រយោជន៍នយោបាយរបស់ប្រទេសគេជាធំបើចង់ធ្វើរដ្ឋប្រហារគឺអ្នកដែលមានប្រទេសដទៃទៀតណាអ្នកដែលដូចជាខ្មែរអាមេរិកកាំងឬក៏ហ្គាំប៊ីអាមេរិកកាំងឬក៏ទួរគីអាមេរិកកាំងហ្នឹងបើតែចង់ធ្វើរដ្ឋប្រហារត្រូវធ្វើឲ្យឈ្នះបានគេថាបានកាន់កាប់ប្រទេសហ្នឹងអាហ្នឹងគេគ្រប់គ្រង តែបើសិនជាចាញ់ចាប់ដាក់គុកហើយបាទដោយមានពួកអាមេរិកកាំងដើមកំណើតជាហ្គាំប៊ីនៅអាហ្វ្រិកហ្នឹងកាលពីឆ្នាំ80នេះឯងត្រូវចាប់ដាក់គុក4នាក់បាទព្រោះទៅធ្វើ
រដ្ឋប្រហារតែបរាជ័យរបៀបគ្នាហ្នឹងលោកជុនយ៉ាសិតដែរគឺធ្វើនៅខែធ្នូបាទលោកជុនយ៉ាសិតក៏ធ្វើនៅខែធ្នូគឺនៅក្បែរនឹងនៅអែលហ្នឹងកាលពីឆ្នាំ2000តែពួកនេះគេធ្វើនៅខែធ្នូ2015ហើយកាន់តែជិតមកទៀតគឺឆ្នាំថ្មីនេះពួកតួគីបាទធ្វើរដ្ឋប្រហារតែពំបានសម្រេច ត្រូវចាប់អស់រដ្ឋប៉ុណ្ណេះងាប់រដ្ឋប៉ុណ្ណេះទៀតសម្រាប់សម្បាមិនដេញតាមមកចាប់នៅអាមេរិកនៅឯនេះបាទបើឈ្នះគឺជាវីរៈជនបើចាញ់ខ្លាយទៅជាមនុស្សក្បត់បាទរឿងហ្នឹងវាជាសច្ចធម៌ដែលយើងបដិសេធមិនបានការធ្វើរដ្ឋប្រហារមានតែអាមេរិកខ្លួនឯងទេគឺ នីការ៉ាហ្គួាឬក៏នៅសហភាពអាមេរិកប្រដួលរំលំប្រទេសពួកនៅអាមេរិកខាងត្បូងអីហ្នឹងបាទឥឡូវអ្នកនាងជាទីមេត្រីខ្ញុំទឿនថាបើចង់ធ្វើការតស៊ូប្រដាប់អាវុធសូមកុំធ្វើពីសហរដ្ឋអាមេរិកមកព្រោះវាគ្រោះថ្នាក់តែពេលអតីតខ្មែរក្រហមនៅស្រុកបារាំងក៏ថាខ្ញុំបន្តិចបង្អាក់ទឹកចិត្តតស៊ូរបស់ខ្មែរហើយរឿងមកភ័យ3ដុល្លារមកប៉ុនប្រមួនរយកៅសិបមួយទៀត ខ្ញុំក៏និយាយការពិតថាបើទៅសុំឲ្យ UN ត្រឡប់មកស្រុកខ្មែរនោះវាអត់ប្រយោជន៍ទេព្រោះមានឧបសគ្គច្រើនណាស់វាប្រាពេលយូរវាទៅតែប្រទេសមហាអំណាចទាំង5នៃក្រុមប្រឹក្សាសន្តិសុខគេយល់ព្រមទៅវាមកបានកាលពីទសវត្សរ៍ឆ្នាំ1980នឹងដើមទសវត្សរ៍ឆ្នាំ1990គេព្រមព្រោះវាមានសង្គ្រាមបង្ហូរឈាមនៅកម្ពុជាពេលនោះ សហភាពសូវៀតក៏កំពុងតែដួលចង្អាប់ច្រងល់ចិនក៏អស់លុយច្រើនអាមេរិកនៅមិនទាន់បាត់ឈឺខ្លួនពីសង្គ្រាមវៀតណាមហើយក៏កំពុងតែជាប់នឹងការទប់ទល់រុស្ស៊ីគឺសហភាពសូវៀតដែលធ្វើសង្គ្រាមនៅប្រទេសអាហ្វហ្កានីស្ថានតាំងតាពីឆ្នាំ1979ដល់83នោះបាទទាំងអស់នេះបានជំរុញឲ្យអង្គការសហប្រជាជាតិព្រមគាំទ្រ កិច្ចចរចាសន្តិភាពដើម្បីដោះខ្លួនបាទពួកអន្តរជាតិគេដោះខ្លួនចេញពីស្រុកខ្មែរដូច្នេះគេត្រូវតែបញ្ចប់សង្គ្រាមដែលគេហៅថាសង្គ្រាមស៊ីវិលតែមែនទែនវាជាសង្គ្រាមខ្មែរនឹងយួនសោះសព្វថ្ងៃអាខ្វាងវាក្តាប់ក្តោបអំណាចបង្ក្រាបខ្មែរឡើងលែងហ៊ានងើបក្បាលអស់ទៅហើយតើនឹងមានសង្គ្រាមឯណាបានបាទនេះជាការពិត ហើយបើគ្មានសង្គ្រាមទេគ្មានការកាប់សម្លាប់បង្ហូរឈាមទេអង្គការសហប្រជាជាតិគេមិនងាកមើលរឿងយើងទេតែប៉ុណ្ណឹងថាខ្ញុំបន្តិចបង្អាក់ខ្ញុំមានតែផ្ដាល់នៅផ្លូវចេញគឺមានតែម្យ៉ាងទេគឺយើងធ្វើយ៉ាងណាឬមួយយើងក៏កោតទឹកឲ្យវាក្តៅបាទពួកខ្មែរក្រហមរបស់តែប៉ែនៅស្រុកបារាំងហ្នឹងមិនដឹងក៏មិនធ្វើឡើងក្រែងខ្លួនឯងវាប្រកែកណាស់ហើយអារឿងសម្លាប់ មនុស្សនោះមិនក៏មិនធ្វើអីឲ្យវាក្តុងក្តាំងឡើងបាត់តនាអស់ឬបើពុំដូចនោះទេយើងត្រូវនាំគ្នាបាទទៅបោះឆ្នោតឲ្យខាងគណៈបកប្រឆាំងឈ្នះដល់ឈ្នះទៅពួកអាខ្វាងវាមិននឹងមិនព្រមឲ្យឈ្នះទេវាច្បាស់ជារួចរឿងបាទហើយយើងយកឱកាសហ្នឹងធ្វើមហាបាតុកម្មបះបោឬក៏ចលាចលឡើងច្បាស់ជាមានការបង្ហូរឈាមហើយបើមានការបង្ហូរឈាម គឺខាងអន្តរជាតិគេត្រូវតែចូលមកពីព្រោះថារឿងមក23ដុល្លារវាមិនទាន់ចប់បាទបើរឿងមិនទាន់បានផលល្អទេគេត្រូវតែចូលមកមើលដំបៅវាមិនទាន់សះបាទបាទមនុស្សប្រភេទតប៉ែអតីតខ្មែរក្រហមនៅស្រុកបារាំងហ្នឹងអត់យល់ភាសាខ្មែរច្បាស់ផងហើយក្រៅពីហ្នឹងគាត់មកចោទថាខ្ញុំនឹងជាចាមទៅទៀតបាទអាចនឹងជាចាមខ្ញុំគិតថាទេណា ព្រោះខ្ញុំក៏មិនដឹងដែរតាខ្ញុំនឹងលឺតាគេនិយាយថាតាខ្ញុំក៏ជាចាមប៉ុន្តែខ្ញុំប្រកាសថាខ្ញុំនេះជាចៅចិនបាទពីព្រោះកុងខ្ញុំជាចិនមកពីស្រុកចិន ខ្ញុំដែរមិនដែរជួមមុខទេបាទបាទមិនស្ដាប់ខ្ញុំឲ្យច្បាស់ទេចេះតែនិយាយព្រុះដូចឆ្កែអញ្ចឹងសុំអញ្ជើញមកតាមមកស្រួល ធ្វើអីក៏ធ្វើទៅ នេះខ្ញុំយកមកតបព្រោះថាខ្ញុំស្វែងរកអត្ថបទរបស់លោកសន្សំចាបណាឈ្មោះអីទេក៏ទៅប្រទេសឃើញ
rụp rụp bọc nhầm bát có chạy sạp tớ sát tớ lưu dùm lên Mr. Yin Saim ta mình chẳng dê chẳng lợt chú mô hòm dê phó bác gắt rô rương chôm tớ là hốt mình đang dịch khám hào dễ khóc thơ khuôn anh tớ khuôn anh sáng hà chết thơ tớ ná rương bánh nè anh mà tớ bó lấy chú mô nâng anh chút chứ thằng cuốt bác gặp bình nâng chết ta bè ní gật thạc nhóm bà môl tớ lùi ก็บ่ประมูลบ้านจราญจังแม่นสบายสรวลมันเด้อខ្ញុំប្រាប់តាំងពីអើយទៅហើយថាខ្ញុំមិនប្រាថ្នាប្រមូលលុយកាក់អីមកបណ្ដាទុនស្អីនឹងទេក៏ប៉ុន្តែលោកអ្នកនាងចេះតែផ្ញើមកព្រោះលោកក្រាប់ខ្សាច់លោកបានបញ្យលពីរោះពីរឿងកោសមុទ្រទឹកដោះនោះបើបានលុយមកហើយមានតែព្យាយាមធ្វើយ៉ាងណាបណ្ដោះវាទុកចោលទៅទេក្នុងបង់លុយជ្រាបហើយ អត់មានការប្រាក់ឲ្យទេបាទ my nurse បាទ negative ដូច្នេះក៏មានតែរោផ្លូវទៅធ្វើអីងាយងាយខ្ញុំមិនចេះរោស៊ីទេហើយរោស៊ីក៏បំបានផងប្រាក់តន្តិចមួយហ្នឹងឥឡូវហ្នឹងបានជិត 30,000 ដុល្លារតែវាដោះមិនដោះមែនទែនខ្ញុំបាននិយាយគ្នាច្រើនដងជាមួយនឹងលោកជុំគិរីហើយថាខ្ញុំនឹងចង់ផ្ញើលុយត្រឡប់ទៅឲ្យម្ចាស់គេវិញឲ្យអស់ទៅព្រោះឮតែពាក្យរិះគន់ម្ដងថាអញ្ចេះម្ដងថាអញ្ចោះហើយក៏ជួបឧបសគ្គពីការបង្កើតក្រុមហ៊ុននឹងមិនចេះចប់សោះថ្ងៃនេះក៏ទៅតែនឹងបានទទួលតំណែងថាខាងការិយាល័យកលាបញ្ជីនៃគណៈកម្មការសាជីវកម្មរដ្ឋរបស់ រដ្ឋវើជីនីបានតាត់ចោលពាក្យសុំបើក្រុមហ៊ុនរបស់យើងបាទព្រោះលោកក្មួយដែលខ្ញុំបានពឹងឲ្យជួយដាក់ពាក្យឲ្យមែនទែនគេក៏ស្ម័គ្រចិត្តនឹងជួយតែប្រការមិនមានប្រសិទ្ធភាពសោះសរសេរខុសស្អីស្អីពាក្យពេញហ្នឹងគឺមិនបានមើលអាពាក្យសុំហ្នឹងឲ្យច្បាស់ដែរគេតាត់មកវិញមក reject ដូច្នេះខ្ញុំនឹងដាក់ជាថ្មីដោយខ្លួនឯងវិញមិនចាំបាច់ពឹងនារណាទេមែនទេនឹងចង់ប្រើក្មេងព្រោះចង់បានឲ្យក្មេងៗមកមានទួនាទីទទួលខុសត្រូវជួយគ្នាក៏ប៉ុន្តែគេមានរឿងផងគេនឹងវាច្រើនពេកបាទគេមិនព្រមធ្វើទំពាំងស្នងកូនឈើឲ្យមកស្នងដើមឈើយ៉ាងថាទំពាំងស្នងរស្មីទីគេថាយួនទៀតហើយ មិនអ្នកគេជាប់រវល់បាទអត់មានពេលឲ្យយើងសោះព្រមតែធ្វើការប៉ុណ្ណឹងក៏ខ្ជិះខ្ជាឲ្យគេបដិសេធដែរមកតែពេលខ្មែរក៏ហមនៅសុកបរាំងបានចោតថាខ្ញុំគិតតែពីរឿងប្រមូលលុយបោកលោកអ្នកនាងមានអ្នកស្ដាប់គឺបោកតែរឿងលុយហ្នឹងតែខ្ញុំមិនចាំបាច់និយាយប្រកែកឲ្យនាំតែហត់ទេព្រោះវាអត់ប្រយោជន៍ ជំហររបស់ខ្ញុំនៅដដែលគឺខ្ញុំចង់ផ្ដល់សន្ទូចផ្ដល់សំណាញ់ដល់បងប្អូនខ្មែរតែនឹងមិនផ្ដល់គឺមិនឲ្យត្រីយកទៅស៊ីងាយៗដែលមិនធ្វើសេចក្តីព្យាយាមនោះទេយើងខំចង់ងាប់ដំរំបានប្រាក់មកយកទៅឲ្យប៉ុន្តែវាចាំបាច់ដែរបាទការពិតវានៅតែជាការពិតព្រោះថា 30 ឆ្នាំ មកនេះស្ថានភាពរបស់បងប្អូនខ្មែរមួយចំនួនធំនៅតែលិចលង់ក្នុង ទុរគតភាពដល់ដែលព្រោះអរដ្ឋាភិបាលនៃរាជានរបស់អាខ្វាងដែលវាអួតទៅថាវានឹងកាន់អំណាចបានយូរណាក៏ប៉ុន្តែវាមិនដែលរវល់អើពើពីជីវភាពរបស់បងប្អូនខ្មែរអ្នកក្រីក្រសោះដូច្នេះហើយទៅឃើញតែមានការចាំបាច់ត្រូវតែជួយមិនចេះចប់មិនចេះហើយយើងដឹងមិនមែនមិនដឹងទេថាការដែលបងប្អូនអានីសមុទ្រ កាន់តែជួយបងប្អូនខ្មែរពួកអាចងរៃខ្វាងដល់កាងអំណាចវាក៏នឹងកាន់តែមិនអើពើរឿងប្រជារាស្រ្តគឺគិតតែពីផលប្រយោជន៍របស់ចវាយវារបស់ក្រុមគ្រួសារវាប៉ពួរវាតែប៉ុណ្ណោះបាទតទៅនេះសូមលោកអ្នកនាងស្ដាប់លោកមាសវណ្ធារៀបការពីលទ្ធផលនៃការរៃអង្គាសលុយបាទលុយទេណាតទៅទិញសៀវភៅនិងគ្រឿងបង្កើនបញ្ញាឲ្យកូនសិស្សខ្មែរ នៅស្រុកដងទង់ខេត្តកំពតកាលពីថ្ងៃមុននេះថាតើបានផលយ៉ាងណាខ្លះ
បាទជម្រាបសួរអស់លោកអ្នកនាងស្ដាប់វិទ្យុខ្មែរពិភពលោកជាទីគោរពរាប់អានបាទកាលពីថ្ងៃមុនខ្ញុំបាទមេផនធាននិងភរិយាកែវសុជាតាបានស្រាយសំជំនួយពីលោកតាដៀងឲ្យជួយទិញសិភៅដាក់ក្នុងបណ្ណាល័យនៅសាលាបឋមសិក្សាមគ្គរីសាលាវ័នដែលស្ថិតនៅក្នុងភូមិត្រពាំងរៀងឃុំអង្រុមាស្រុកដងតុងខេត្តកំពត ការពីវនីរបស់ខ្ញុំបាទក៏បានទទួលលទ្ធផលជាអំណោយរបស់សប្បុរសជនខ្មែរនៅក្រៅប្រទេសដែលនិយមស្ដាប់វិទ្យុខ្មែរពិភពលោកដែលមានរាយនាមដោយខាងក្រោមនេះទី1លោកពូសានសវត្តប្រធានវិទ្យុខ្មែរពិភពលោក40ដុល្លារលោកនុនជឿនដែលជាពលករខ្មែរដែលធ្វើការនៅប្រទេសកូរ៉េខាងត្បូងព្រមទាំងភរិយា40ដុល្លារ អ្នកមីងសោមសារីនៅប្រទេសបារាំង50អឺរ៉ូលោកកឹមមាសកុយនៅរដ្ឋមនីសតាសហរដ្ឋអាមេរិក50ដុល្លារហើយបានឧបត្ថម្ភដល់ខ្ញុំបាទចំនួន20ដុល្លារផងដែរលោកកឹមច័ន្ទវងនិងអ្នកស្រីស៊ុនសំណាង50ដុល្លារលោករស់ចន្ទដាដល់ដុល្លារលោកម៉ែនរៃ30ដុល្លារលោកអ៊ំលឹមគៀងនិងក្មួយស្រីលេងឈួ50ដុល្លារហើយបានឧបត្ថម្ភដល់ខ្ញុំបាទ10ដុល្លារផងដែរ បាទខ្ញុំបាទក៏សូមជម្រាបដល់អ៊ំស្រីលឹមគៀងថាប្រាក់100ដុល្លារឲ្យផ្ញើទៅកញ្ញាដារាវីជួយសាងសង់សាលារៀននោះខ្ញុំបានផ្ញើទៅកញ្ញារួចរាល់ហើយដែរបាទលោកអ៊ំវ៉ាន់សនពីប្រទេសស្វីសមួយរយដុល្លារនិងសប្បុរសជនខ្មែរនៅក្រៅប្រទេសមួយរយ50ដុល្លារផ្សេងទៀតចំណែកសប្បុរសជនខ្មែរនៅក្នុងស្រុកវិញមានខាងភាសាសហគមន៍ខ្មែរដែលលោកបន្លែធម្មជាតិនឹងគឺជួយ10ដុល្លារអ្នកគ្រូពេទ្យផល្លា15ដុល្លារ អ្នកស្រីជ័យសូដាលីនដុល្លារកញ្ញាកាំងវុចហួង5ដុល្លារអ្នកស្រីឃីវរតនានិងស្វាមី20ដុល្លារខ្ញុំបាទនិងភរិយាក៏បានចូលរួមរត់ដុល្លារផងដែរក្នុងការទិញសិភៅនេះសរុបជាប្រាក់ទាំងអស់បាន730សំដុល្លារហើយប្រាក់ទាំងនេះក៏បានចូលទៅទិញសិភៅពុំថ្នាក់ទី1ដល់ថ្នាក់ទី6បានចំនួន90ក្បាលសិភៅរឿងនិទានអមដោយរូបភាព បានចំនួន150ក្បាលហើយសិភៅផ្សេងៗមានសិភៅអង់គ្លេសសម្រាប់កុមារវចនានុក្រមសិភៅចំណេះដឹងទូទៅដែលសរុបទៅចំនួន128ក្បាលហើយក៏មានល្បែងប្រាជ្ញាសម្រាប់ក្មេងៗនិង26មុខផ្សេងទៀតជាមួយគ្នានោះយើងក៏បានទិញរូបភាពបទចម្រៀងផ្នែករៀនចំនួន17ផ្ទាំងមានជារូបភាពត្រីដាក់ជាអក្សរខ្មែរមានលេខមានអីជាដើមនឹង ហើយក៏ទិញនាឡិកាមួយគ្រឿងផងដែរសម្រាប់ជូនលោកគ្រូអ្នកគ្រូទុកដាក់នៅក្នុងបណ្ណាល័យឬក៏បន្ទប់ណាដែលគ្មាននាឡិកាហ្នឹងគឺទុកឲ្យកូនសិស្សគាត់មើលម៉ោងឬក៏អ្នកគ្រូបង្រៀនហ្នឹងទុកមើលម៉ោងដែរហើយយើងក៏បានទិញសៀវភៅនឹងប៊ិចសម្រាប់ចែកដល់លោកគ្រូអ្នកគ្រូទុកជាអនុស្សាវរីយ៍ផងដែរហើយគឺមាន10នាក់លោកគ្រូអ្នកគ្រូនឹងរួមទាំងនាយកសាលា សូមជម្រាបផងដែរថាខ្ញុំបានយកសិភៅដែលបានទិញខាងលើនេះទៅដាក់នៅក្នុងបណ្ណាល័យកាលពីថ្ងៃទី15ខែមករាឆ្នាំ2017រួចរាល់ហើយបាទពេលខ្ញុំបាទបានទៅដល់សាលាបឋមសិក្សាក្រីសាលាវ័ននោះក៏ឃើញមានលោកគ្រូអ្នកគ្រូព្រមទាំងនាយកសាលារងចាំទទួលដោយទឹកមុខរំភើបរីករាយព្រោះថាពួកយើងបានទិញសិភៅទៅហ្នឹងគឺច្រើនគួរសមដែរដាក់នៅក្នុងគូឡានហ្នឹង ហើយជាមួយនឹងយើងបានសាកសួរទៅលោកគ្រូនាយកអំពីការសិក្សារបស់សិស្សហ្នឹងគាត់ក៏បាននិយាយទាំងដេរីរីថានៅសាលារបស់គាត់ហ្នឹងគឺសិស្សចូលចិត្តអានសិភៅហើយលើកពីនោះទៀតហ្នឹងគឺសាលារបស់គាត់ហ្នឹងគឺមានកាលវិភាគសម្រាប់ឲ្យសិស្សគ្រប់ថ្នាក់ទាំងអស់បានចូលអានសិភៅនៅបណ្ណាល័យដោយចែកវេនគ្នាចូលមើលបានទីជាសម្លេងដែលយើងបានថត ពីសកម្មភាពយើងបានចុះទៅជួបជាមួយលោកគ្រូនាយកហ្នឹងដោយសារគ្រូគាត់បណ្ដាបណ្ដាគេតែពីតាទី1ដល់ទី6ហ្នឹងគាត់ចូលអានទាំងអស់គ្នាឬក៏ជាច្រើនចូលអានទាំងអស់គ្នាច្រើនបាទបើយើងធ្វើការទេឲ្យចូលអញ្ចឹងណាបាទហើយបើគេចេញលេងអ្នករួមចេញលេងរួមបណ្ណាល័យបណ្ណាល័យរួមបាទអញ្ចឹងមកថ្នាក់មកថ្នាក់ជើងមាន ការពីរបស់ចូលមើលនៅក្នុងបណ្ណាល័យបាទបាទទៅចូលបានម្នាក់ម្ដងមួយថ្នាក់ម្ដងខ្ញុំឡប់រៀនយើងចេញលេខបានទឹកទៅមើលបណ្ណាមានម៉ោងណាហើយថាគាត់សិស្សដែលចូលមើលបណ្ណាមានម៉ោងណាចេញលេខទៅចូលបន្ថែមទៅចឹងឡើងតោងមកលោកគ្រូអប់រំចឹងកូនសិស្សចេញទៅប្រកែប្រកែតែអានណាសាលានេះចេញទៅប្រកែអានហ្មងសិស្សចឹងវាតែគណៈអានតាមវាបាយកម្រិតវាយល់ដល់ច្រើន
ហើយជាមួយគ្នានោះយើងបានដើរចូលទៅក្នុងបណ្ណាល័យឃើញថាសិភើនៅក្នុងនោះគឺមានតិចហើយបើតាមអ្នកគ្រូបណ្ណារៈបានឲ្យដឹងថាមានសិភើតាជា 1 ហើយបេតុងហ្នឹងក៏មិនសូវជាស្អាតប្រមាណដែរវាយើងចូលទៅហ្នឹងអ្នកដែលគេស្អាតហ្នឹងគេមានដោះស្បែកជើងចូលទីគេពាក់ស្បែកជើងចូលហ្នឹងឯងហើយអ្នកគ្រូបណ្ណារៈឈ្មោះនឹមចន្ទធុនហ្នឹងក៏សុំពីវនីវដល់លោកនាងដែលមានសទ្ធាចង់ជួយជីការៀបការ៉ូនៅក្នុងបន្ទប់បណ្ណាល័យហ្នឹងដើម្បីឲ្យងាយស្រួលក្នុងការ សិស្សចូលទៅអានអញ្ចឹងមិនចាំបាច់ក្រាលកាទេក្រាលអីឲ្យជឿក៏ងាយស្រួលក្នុងការបោះជូតហើយវាមិនសូវជាប់ដីប្រហែលអញ្ចឹងក៏មិនសូវប្រឡាក់សម្លៀកបំពាក់សិស្សដែលចូលទៅអានហ្នឹងដែរមិញដល់ពេលចូលមកក្នុងបណ្ណាល័យអ្នកគ្រូចង់សុំរៀបអត់ដើម្បីឲ្យស្រួលសិស្សក្នុងការអង្គុយខ្ជិលកុំឲ្យក្រាលកាទេលេខ 2 3 តាអញ្ចឹងណាទី 1 ដើម្បីឲ្យកូនសិស្សហ្នឹងគាត់អង្គុយដែរកុំឲ្យវាប្រឡាក់សម្លៀកបំពាក់ផងព្រោះកាលណាយើងបោះជូតដែរវានៅសល់ដីតិចតិចបាទអញ្ចឹងអ្នកគ្រូគាត់ចង់សុំតែក្រូក្រូក្រាលឲ្យពេញបណ្ណាល័យហ្នឹងចាហ្នឹងសុំតាមនៅបណ្ណាល័យនេះគ្រូណាហ្នឹងឯងបណ្ណាល័យបាទសុំតែបណ្ណាល័យមួយហ្នឹងឯងគ្រូហ្នឹងបើអាខាងអូនអាចជួយបានបងទៅអរអរគុណសិស្សជារៀននៅបណ្ណាល័យហ្នឹងគ្រូទេអបអរតែប្រហែលជា អស់ច្រើនអូនប្រហែលជាចូលប្រព័ន្ធ 500 ទាំងឈ្នួលជាងឈ្នួលអីហ្នឹងចាចាបន្ទាប់ពីយើងបានចូលទៅក្នុងបណ្ណាល័យហើយយើងក៏បាននិយាយលេងនឹងសួរនាំទៅនាយកសាលាជាច្រើនទៀតហើយជាមួយគ្នានោះលោកនាយកសាលាក៏សូមថ្លែងអំណរគុណដល់ម្ចាស់ជំនួយដែលបានចំណាយប្រាក់ជួយទិញសិភើទុកឲ្យសិស្សានុសិស្សដែលសិក្សានៅសាលាបឋមសិក្សាមករីសាលវណ្ណ ជាមួយគ្នានឹងលោកគ្រូនាយកសាលាក៏សូមឲ្យលោកអ្នកនាងដែលចង់ជួយសាលានឹងជួយធ្វើឲ្យអាងលាងដៃសម្រាប់ក្មេងៗព្រោះថាខាងក្រសួងអប់រំនឹងគេស្នើឲ្យគ្រប់សាលាទាំងអស់ធ្វើឲ្យអាងសម្រាប់លាងដៃកូនសិស្សទាំងអស់គេតម្រូវឲ្យខាងសាលានឹងជាអ្នកធ្វើឲ្យមិនបានផ្ដល់ជំនួយទៅឲ្យសាលាទេគឺ សាលាខ្លួនឯងនឹងជាអ្នករួមជំនួយខ្ញុំបាទជានាយកសាលាតំណាងលោកគ្រូអ្នកគ្រូក៏ដូចជាសាស្ត្រសាស្ត្រនៅពេលនេះសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅបំផុតចំពោះបងៗនិងប្អូនៗនិងក្រៅប្រទេសទាំងអស់បានជួយជាអំណោយយ៉ាងច្រើនសន្ធឹកសន្ធាប់ដល់សាលារបស់ខ្ញុំបាទបាទសាលាមគ្គីសាលវ័នស្ថិតនៅស្រុកដងតុងបាទឃុំអង្គមាស បាទហើយបើយើងក៏លើកឃើញថាសម្ភារៈទាំងនេះក៏មកគឺចូលចិត្តមែនទែនតែក៏មិនត្រូវតែធ្លាប់មានដែរសម្ភារៈខ្លះតែលើកនេះបានច្រើនបាទហើយណាមួយសហគមន៍របស់យើងក៏វាមិនមានអ្វីគ្រប់គ្រាន់នេះដែរដោយសារមូលដ្ឋានរបស់យើងវាខ្វះខាតច្រើនជាពិសេសសហគមន៍នឹងតែម្ដងបាទប្រជាជនគឺមានភាពក្រីក្រច្រើនបាទបើគិតទៅ បាទអ្នកមានអ្នកគួសមណាបាទហើយដោយសារការខ្វះខាតបែបនេះសូមជំនួសពរដល់សប្បុរសជននៅក្នុងក្រៅប្រទេសទាំងអស់បាទសូមជួយបន្តទៀតជាពិសេសសាលានៅខ្វះខាងដូចជាអាងលាងដៃបាទជាពិសេសអាងលាងដៃស្អាតទៅក្រសួងឥឡូវកំពុងតែតម្រូវឲ្យធ្វើអាងសម្អាត ដៃជាប្រចាំបាទប៉ុន្តែសាលានោះភាពខ្វះខាតហគមន៍យើងតាក់ទងអត់មានប្រសាសន៍ខាងដើមថាខ្វះខាតបាទក្រអញ្ចឹងសូមអរអានេះដែរនឹងខាងក្រសួងគាត់ជួយយើងឲ្យយើងអត់ទេតែឲ្យប្រមាណមូលពីសហគមន៍បាទក្រសួងមិនបានទម្លាក់លុយឬមួយក៏អ្វីឲ្យទេដោយសារឲ្យយើងនឹងប្រមូលជាសប្បុរសជនបាទជាពិសេសនាយកសាលាជា គោលដៅសំខាន់នៃការតាក់ទងអញ្ចឹងដោយខ្វះខាតនៃការតាក់ទងគេថាប្អូនៗដែលជឿញ៉ោនេះតាមរយៈប្អូនៗណាជួយបាទដល់សាលារបស់យើងខ្ញុំបន្តទៀតបាទដោយមានភាពខ្វះខាតសាលារបស់ខ្ញុំនឹងស្ថិតនៅក្នុងភូមិត្រពាំងរាំងឃុំអង្គរមាសស្រុកដងតុងខេត្តកំពតបាទដែលមានឈ្មោះថាសាលាបឋមសិក្សាមគ្គី សាលវ័នហើយបើមានសប្បុរសជនបងៗក្នុងក្រៅប្រទេសបាទជាប្អូនៗអី
chui và đó là thông tin nhẹ thông lấy tu sáp xôn cao pí mà phê bằng bún học bún sai pí và nhóm bát đừng rôn chăm từ tua đòi sẽ đây đi rìa và nó không nó còn đi hay trong cáo sư tụm chút bố đó sắp rõ chân nông cao bất tế thằng ớt để bàn chui đó sẽ là bỏ dưỡng nhóm và chiếm sếp ôn ôn để chơi mà tỏa là tại mà đón và អរគុណយ៉ាងជ្រាលជ្រៅបាទសូមអរគុណបាទហើយជាចុងក្រោយនេះខ្ញុំបាទមានបន្ទាររួមនឹងភារកិច្ចសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះសប្បុរសជនដែលបានផ្ដល់ជាប្រាក់ដើម្បីទិញសិភើដាក់នៅក្នុងបណ្ណាល័យនេះសូមអរគុណនិងជម្រាបលាបាទលោកអ្នកនាងដែលប្រាថ្នាចង់ជួយយ៉ាងណានោះសូមមេត្តាតេតតងលោកនាយកសាលាដោយផ្ទាល់បាទលេខទូរស័ព្ទលោកបានជម្រាបហើយឬក៏តេតតងលោកមានបញ្ជាក៏បានបាទ ឬក៏តេតតងលោកមានបញ្ជាក្នុងស្រុកខ្មែរទូរស័ព្ទលេខ 855 នេះជា country code ទូរស័ព្ទលេខ 93471385 ម្ដងទៀតទេ 93471385 បាទរឿងលុយកាក់នេះខ្ញុំឈឺក្បាលតើតមែនទេខ្ញុំថានឹងមិនធ្វើសេចក្តីបំភ្លឺអ្វីទាំងអស់ទៅហើយ តែក៏អត់មានបានព្រោះត្រូវយុវជននៅភ្នំពេញនឹងព្យាយាមបង្កាច់បង្ខូចឈ្មោះទៀតគឺរឿងលុយបាទរឿងលុយដដែលនេះម្ដងនេះពាក់ព័ន្ធនឹងគ្រួសារលោកបណ្ឌិតកែមលីគឺម្ដាយព្រមទាំងបងស្រីនិងប្អូនប្រុសរបស់លោកហើយនឹងលោកហងវិទូអ្នកវិភាកវ័យក្មេងដែលកាលពីថ្មីថ្មីនេះបានផ្សាយសម្បត្តិមកដោះសារថាខ្លួនមិនដឹងពីរឿងលុយកាក់ ដែលបានពីការលក់សិភៅចងក្រងឯកសារលោកបណ្ឌិតកែមលីហើយក៏គ្មានទួនាទីអ្វីនឹងប្រគល់ប្រាក់ឲ្យម្ដាយលោកកែមលីតាមដែលក្រុមខ្លួនបានសន្យាថានឹងជួយដល់ទៅ 20% ពីចំនួនលុយដែលលក់បានយ៉ាងកាក់កបនោះក៏ប៉ុន្តែក្នុងបទសម្ភាសន៍កាលពីថ្ងៃទី 20 ធ្នូឆ្នាំតមិញជាមួយនឹងវិទ្យុយើង លោកហងវិទូរដាលនេះបានប្រាប់យ៉ាងក្បោះក្បាយថាបានផ្ញើប្រាក់ទៅឲ្យម្ដាយលោកបណ្ឌិតកែមលីហើយចំនួនជាង 1,000 បាទខ្ញុំសូមច្បិចយកបន្តិចពីបទសម្ភាសន៍ប្រមាណជា 30 នាទីដែលយើងមានយកមកជូនលោកអ្នកស្ដាប់ bà tam nhom trăm mình lấy thế bà chỉ tung 70 là bà chia ai khoa thì chuối được gọi lực bà vận tải xong mà chị thích ở cái loại máu dương grab về là bán bọc cùng siêu phao nắng dương ban vô thay vì ca mà chúng nuối mà hai chị sam tập làm bị rối này thay vì ca bọc cùng siêu phao nắng cứ dương ban vô tàu chun thì việc quân thẹn pha rồi thay dương bán bỏ trả cùng bốn đại ca bọc cùng siêu phao cứ dương prap thay thà នៅពេលនេះបោះពុំសុភោហើយយើងនឹងបែងចែកថាវិការទៅក្នុងគម្រោង 3 ទី 1គឺ40%យើងនឹងផ្ដល់ជូនទី2ពេលគុណគុណធាថាទី2 40%ទៀតយើងនឹងគីបលុយនឹងទុកដើម្បីធ្វើជាថាសកម្មភាពក្នុងការជប់សិក្សាស្រាវជ្រាវពួកក្រុមយើងមានតកិច្ចការស្រាវជ្រាវនឹងការវិភាគហ្នឹងហើយហើយនៅទី3នៅសល់ 20%ហ្នឹងក្រុមគូសានឹងក្រុមគូសាខាងលំដៅកានលៃផងហើយនឹងប្រពន្ធរបស់គាត់យើងសំដៅទៅលើម្ដាយគាត់ហើយប្រពន្ធរបស់គាត់ហើយរឿងនេះគឺរឿងដែលយើងបានធ្វើហើយទី1តតងទៅនឹងការដែលយើងផ្ដល់ថវិកាដល់មន្ទីរពេទ្យគុណធម៌ហ្នឹងគឺយើងបានយកទៅរួចហើយទឹកប្រាក់ប្រមាណដែរដែលយើងទៅបើនិយាយពីថាបើគិតពី 35%វាប្រមូលព័ន្ធដូចជា9,000 ដុល្លារឬក៏ប៉ុន្មានព្រមបីរយដុល្លារបើតាមខ្ញុំចាំឲ្យខុសហើយទី2យើងបានយកទៅជូនម្ដាយគាត់ហ្នឹងប្រហែលជាផ្ទង់មួយព័ន្ធដុល្លារជាងហើយមិនខ្មៃខ្មៃយើងបានផ្ញើទៅជូនអ្នកមីងបុរាណដែលជាពាក្យជាបរិបទកម្មដែរប្រហែលជាផ្ទង់ជា5,000 បាទអញ្ចឹងបានន័យថាយើងផ្ញើថវិកានេះទៅជូនខាងក្រុមគ្រួសារបាទលោកបណ្ឌិតកែមលីម្ដាយលោកបណ្ឌិតកែមលីជាង1,000 ដុល្លារហើយបាទបាទបញ្ហ
ูซาโลกแกมเลยบานปรับถาตั้งแต่ปีเอ่ยเมาเกผมบานตัวตัวลุยมวยกะปีปั้วเนี่ยบะปมสุเพลนุเต
hay ai lâu nưng có miên ca chạm bạch mà trâu pra lui trong ca song đầm bồ cro pi lơ phno របស់ លោក បណ្ឌិត ព្រោះ ម្ចាស់ រោង សម្បត្តិ តង់ គេ ទា យក ដំ បូល របស់ គេ ទៅ វិញ ហើយ បាទ ដូច្នេះ ត្រូវ ការ ប្រាក់ ប្រមាណ ជា 1000 ដើម្បី យក មក ធ្វើ ដំ បូល សង្កសី ឬ ស្អី ហ្នឹង បាទ បាទ ខ្ញុំ មិន បាច់ និយាយ ច្រើន ទៀត ទេ ព្រោះ ចិត្ត 1 ខែ ក្រោយ ពី លោក ក្មួយ ហង វិទូ នេះ បាន អះអាង ថា បាន ឲ្យ លុយ ទៅ ម្ដាយ លោក កែម លី ហើយ នោះ ខ្ញុំ ក៏ ទៅ តែ នឹង បាន ដំណឹង ថា គេ បាន ជិះ ម៉ូតូ បាន នាំ គ្នា 4 នាក់ ជិះ ម៉ូតូ ទៅ តា កែវ ហើយ យក ប្រាក់ $1,500 យក ទៅ ប្រគល់ ឲ្យ គ្រួសារ លោក កែម លី ថែម ទាំង សុំ $50 មក វិញ ជា ថ្លៃ សាំង រាប់ ត្រឡប់ មក ភ្នំ ពេញ បាទ ធ្វើ មើល តា លះហេត រហប សម្បើម ណាស់ បាទ មុន នឹង នាំ គ្នា យក លុយ ទៅ ឲ្យ នោះ គេ បាន ប្រាប់ បង ស្រី របស់ លោក កែម លី គឺ អ្នក ស្រី កែម ថាវី ថា បាន ជា យឺត យូរ ព្រោះ គេ ចាំ យក លុយ ពី វិទ្យុ ខ្មែរ ពិភព លោក បាទ ជា រឿង កំ្លែង មិន ចេះ ចប់ លុយ ដែល លោក អ្នក នាង អ្នក ស្ដាប់ បាន សុំ ឲ្យ ខ្ញុំ ផ្ញើ បន្ត ទៅ គ្រួសារ លោក បណ្ឌិត នោះ ខ្ញុំ បាន ប្រគល់ ឲ្យ ដល់ ដៃ អស់ ហើយ តាំង តពី ឆ្នាំ ត្មែង ម្លេះ admin អ្វី តាក់ទង នឹង ពួក អ្នក វិភាក វ័យ ក្មេង វ័យ ចាស់ ឯ នោះ ទៀត ទេ រឿង កំប៉ិច កំប៉ក់ បែបនេះ ក៏ ចេះ តែ ឲ្យ កើត មាន ដែរ បាទ មែន ទេ ខ្ញុំ ចង់ បង្រៀន មនុស្ស ខ្មែរ ឲ្យ ចេះ ស្គល់ អ្វី ទៅ ដែល គេ ហៅ ថា ភាព សុចរិត ស្អាត ស្អំ កុំ ឲ្យ គិត ទៅពី ចង់ បាន របស់ អ្នក ដតី ខ្លាំង ពេក បាទ ឲ្យ ចេះ ខ្មាស់ បាប ខ្លាច បាប ខ្លះ ផង នៅ ជាមួយ នឹង មេ ដឹក នាំ ពុក រលួយ វា ច្រើន តែ ធ្វើ ឲ្យ ពុក រលួយ តាម ទៅ ជាមួយ បាទ ពិបាក កើ ណាស់ ព្រោះថា ខ្មែរ ភាគ ច្រើន ណា ឥឡូវ នឹង ក្រាស់ ទៅ ដោយ កិលេស តណ្ហា ភាព លោភ លន់ បាទ ស្ទើរ តែ ថា ហួស នឹង ជួយ បាន ដែរ ហើយ បាទ នៅ មាន រឿង លុយ មិន ទាន់ ចប់ ទេ បាទ រឿង លុយ កាក់ នេះ លោក សូវីឡា បាន និង លោក មេធាវី បំរុង បូ ខែម សុកម្ម អ៊ុច ពី ឡង់ បីច បាន ទូរស័ព្ទ មក រក ខ្ញុំ កាល ពី ថ្ងៃ ប្រហោះ ទី 19 មករា ដើម្បី រាយការណ៍ ពី ដំណើរ ជឿន លឿន នៃ ករណី បណ្ដឹង របស់ គ្រួសារ មេ សវណ្ណរា ប្រឆាំង នឹង រដ្ឋាភិបាល ហ៊ុន សែន ហើយ នឹង ហ៊ុន ម៉ាណែត ដែល អ្នក ឡង់ បីច ក្នុង នោះ រួម មាន លោក មេធាវី ម៉ូដឺន ស្ក្លា ផង ជា អ្នក ជួយ ប្តឹង បាន លោក សូវីឡា បាន បាន សូម ថ្លែង អំណរ គុណ ចំពោះ ជំនួយ និង អំពាវនាវ សូម ឲ្យ បន្ត ជួយ ពួក គាត់ តទៅ ទៀត បាទ សូម ថ្លែង អំណរ គុណ បង បង បាន ផ្ញើ ថវិកា មក ខ្ញុំ តាម PayPal ខ្ញុំ បាន ទទួល ម្សិល មិញ តែ ខ្ញុំ មាន ពេល call ទៅ បង ខ្ញុំ តាម ចាំ ជាមួយ បង ឲ្យ ទៅ call ជាមួយ បង ណា ហើយ អរ គុណ បង ហើយ អរ គុណ បង ឯក សំ និង សហការី គាត់ នៅ នៅ ប្រាង នៅ ខំ ជួយ ស្នាក់ ស្នែង ដោយ ឃើញ ថា អ្វី ដែល យើង ធ្វើ នឹង គឺ ជា ការ ត្រឹម ត្រូវ ហើយ ណា មួយ យើង អត់ មាន ដំណោះ ស្រាយ ឲ្យ ក្រៅ ពី ផ្លូវ នឹង ទេ យើង អត់ មាន អ្វី ទៅ ត្រូវ និយាយ ប្រៃ សហា គេ ខ្លាំង ពេក ទេ ព្រោះ យើង ធ្វើ កិច្ចការ នេះ នៅ ក្នុង ច្បាប់ នៅ ក្នុង ដាក់ស្នា មួយ ថា ឲ្យ បាទ ម្ល៉េះ ហើយ តាំង យើង អត់ មាន ពី អី ត្រូវ និយាយ ទេ ក៏ ប៉ុន្តែ ពួក យើង ត្រូវ ការ ជំនួយ ច្រើន ណាស់ សម្រាប់ បទកិច្ចការ នឹង ឲ្យ បាន ទៅ មុខ ទៀត ណា បង ដល់ ពេល យើង និយាយ ដូច យើង ហា ឆ្លាក់ ធាក់ ឆ្លែក អញ្ចឹង ម្ល៉េះ ហើយ បាន ជា យើង នឹង វា មាន ការ ខ្វះ ខាត ច្រើន អញ្ចឹង តែ កិច្ចការ នៃ សមត្ថភាព របស់ យើង នឹង គឺ បាន ជួប ជ័យ ច្រើន ណា ការ ដែល យើង ដែល មិន ដែល និយាយ ស្ដី ពី មុន មក យើង វាយ វា គឺ យើង អត់ ដក ដៃ ទេ យើង វាយ ទៅ មុខ រហូត អញ្ចឹង ហ្មង តែ អ្វីទាំង នោះ លទ្ធផល នោះ នឹង នីតិវិធី ច្បាប់ នឹង ខ្ញុំ អត់ ត្រូវ ដឹង ប៉ុន្មាន ទេ តែ ទុក ឲ្យ បង គេ ពយល ចុះ បាន ធ្វើ មក ពេល នឹង យក ទុំ ថ្លៃ ម្ដង ខ្លួន ដាក់ ជឿ ជ្រើ បង បង ឯង ខ្ញុំ ស្ដាប់ បង រាល់ ថ្ងៃ ទៅ ខ្ញុំ សូម កោត សរសើរ នៅ ស្មារតី បង ឯង នឹង ទៅ ថា គ្រប់ កន្លែង ទាំង អស់ ឲ្យ បង ឯង នៅ កដាល រហូត ទុក ជា ទី ឡើង ទៅ បង ឯង នៅ កដាល ទី គេ ចុះ ក៏ បង ឯង នៅ កដាល ខ្ញុំ សូម កោត សរសើរ បង ឯង មែន ទេ ហើយ នឹង មាន កម្លាំង ធិតិការ នឹង បាទ អរគុណ អរគុណ ដែល សរសើរ ខ្ញុំ បាទ ហើយ លោក មេធាវី បំរុង បូ ខែម សុកម្ម អ៊ុច ក៏ រាយការណ៍ ដូចនេះ ពីមុនដំបូង យើង ថា ខែ 2 ថ្ងៃ ទី 2 នោះ បង ក៏ប៉ុន្តែ
Motion for default judgment មានន័យថាស្នើសុំឲ្យខាងយើងឈ្នះជាស្វ័យប្រវត្តិដោយសារអ្នកចង់ចោតខាងរដ្ឋបាលខ្មែរអវត្តមានអញ្ចឹងបងណាអានឹងមានសំខាន់ឲ្យយើងឈ្នះជាស្វ័យប្រវត្តិហើយទី2ដាក់ប្អូនឲ្យចម្រើនឲ្យអាដាមឲ្យចម្រើនជាអ្នកដើមចោតដែរក្នុងរឿងហ្នឹងបាទបញ្ចូលដែរបងចំណុចទី2ហ្នឹងគឺសំខាន់ណាស់ហើយអញ្ចឹងទៅវា ให้ขอเจ้าระบบโอนน้อยจิมรานอาดำน้อยจิมรานนึงยืนขอบคุณหนึ่งมีสวรรค์ให้หนึ่งเจมีเมียตัวยืนปงเฟอร์เหล่านั้นนะบอลนะไอเมียนคางคล้อมลูกมอร์ตันคลาให้เบอร์ใครคล้อมใบเนี่ยนั้นยืนทักการหมดมีสิ่งรองไงยืนก็รองไงมองผัวเสาเชื่อเจ้านะบอลไอการยังมันอาจจะเรียบบ้านยังซ่อมโต๊ะบองโอนหนึ่งออก โลกบ้านบ่ญีទៅ very busy มันมีเยอะนะกันถ้าเรื่องมันมีเยอะเรื่องไอ้พวกกรมภูมิเมตรีมันอาจจะมีบ้านปานนั้นนะบ่บ้านเรื่องរបស់អ្នកច្បាប់គេត្រូវជ្រះខ្លាំងណាស់អ្វីៗដែលតុលាការមិនទាន់កាត់ក្តីសឹកតែទុកជាអាចកំបាំងបាទអានឹងចាំលើក្រោយខ្ញុំជម្រាបបងនៅបងណាចាំ after February 6 ព្រោះ លោកមកទាំងខ្លាយខ្ញុំដឹងមុនហើយព្រោះមុននឹងយើងដឹងយើងដឹងមុនហើយថាយុទ្ធសាស្ត្រយើងត្រូវធ្វើម៉េចហើយនៅពេលដែលនេះយើងដូចថាយើងប្រមាលមើលដូចថាចរិតចរិតមនុស្សសារជាតិមនុស្សហើយនឹងសារជាតិអ្នកខ្លះយើងដឹងណាយើងត្រូវវាយវិបាកវាយវិបាកណាបងណាខ្ញុំបានដេញសួរថាចុះបើចៅក្រមគេកាត់ក្តីឲ្យខាងយើងឈ្នះព្រោះខាងចុងចោត คือรัฐบาลเกี่ยวกับวัตถุมินตาอวัยนังการลายมาโลกโบก็โน้ตามินอาจปรับการสำงานในบ้านปกติมุ้ยยืออัตตอนคาดพวกคลายตาไงนั่นเกมีนเมทวีมาได้หลายเรื่องได้เกมอัตจังยิ่งการต้องการเรื่องไงนั่นเกมีนเกมราชาโอเกมีนเมทวีมาได้เกมจุดต่อแต่ก็บอกได้เกมมันอันยิ่งบานว่าใครคางโอนคนมันแอดใครดำ ดำในคนมาแนทเกมเมมเบอร์ตัวนี้ก็ต่างเรื่องกันไปตามที่นั่นแหละจังตัวเรื่องนั้นเดียวแต่เมื่อไงนั้นเรื่องนั้นแต่เมื่อคาตีไงตีผมมุ้ยก็ไปชมบานตัวเรียนเจ้ากรมก็สมรัยเขาเป็นนักมักยังไม่บองสุราหนึ่งจะเรียบบองแทนที่ได้จังก็บอกนะบาดบองทางโลกโซวิลาบานก็มีสกเรย์ของเปียวเนียวดอนโลกเนียง นู้ดับบันลองบีชมาสมบทแทนที่บองจังเปียวเนียวเอาอย่าบองโอนขมาเดินเส้นเจ้าพ่อหนาหนึ่งนะแต่ใครเป็นไงที่กับมวยนึงสมชื่นช่วยติดตัวร่วมในขนมซาบนาการต้องมาเอาอย่าต่อเมาส์ยืนเจงปีโคตรหาหนึ่งเมาส์ยืนยืนมีการจุกจุ่มขึ้นในขนมพุชินีทานมวยชาวหายยัง แล้วเยอะๆมันรีการปรับในสถานการณ์ในยุคบางและพอปีหลังตลาดการนั่นไงบ่มาลูกโบ้บ้านเป็นเจ้าปรับปีตีกันหลายหนึ่งเป็นเวลีสำหรับไงตีประมุ่ยใครกับแพ้ดิฉันเนี่ยเราไปโรยกับพรัมนอร์ทสเปนซิตลอสแองเจลิสบ่ ครูมเล็กดอกบ้านตรีใบมวยพรำนอร์ทสปริงสตรีทลอสแองเจลิสแคลิฟอร์เนียโคตรรุ่งแผ่นมองมองไปตลาดฟรึดบ้านบอกอ๋อลูกนี่เนียงเป็นสนับจิตีกรุ๊ปประบานมีเรื่องกําไพรในเกี่ยวกับปงแต่เตรียมเลยในไอโซคมาติร้ายคือการประกาศรับสมบัติโดยเนตนโยบายได้เรื่องโจร่วมของการบอชนาทข้างบนนี้ มีกี่ส่วนมาทาตากูเอาไม่ดังนำกันนะปะนะประกาศมุ่นสังครจีตหรือประเจียจนได้คำทากูจะเอาสังครจีตประกาศมุ่นโปรงเยี่ยงเชียง
หรือให้ก็ตุกเจี๊ยอติฮอบาทายืนสังกรจิตบานประกาศให้ในไอ้ไปเจี๊ยจนเราแต่ประกาศได้เองจังบ่าอย่างหอยหน้าบ่าสัญญาเก็บปรบถือตามบรรดาเขามันเชื่อท้าปู่เนื้อเวียนหนึ่งหลงงวงเตาประกาศเด้ยงตามกระสายพนมปิงป๊อปโลกซ้ำรังซีเมียนตรับน้ำไหลประมาณเจี๊ยไซส์สปีเมินดอลลาร์ได้เจี๊ยน้ำไหลระบอ จลนะหนึ่งจลนะตรับนกนมปิงเมนเตนโลกมันจำบัดประกาศเด้ปรโลกสำรังสีโจสรกเลงบานตะหายนุ่งประธาบาสันจิโลกโจลเมาเมียนตะตามระยะเปรียมหากสัตว์ไอบาเปรียมหากสัตว์เลิกเลงโตก็เตลแต่ตามระยะบิงเจียปีอาควางไอบาควางเฮียนตะห้ามวัดสมสมไอเปรียมหากสัตว์อภัยโต เวทเราตะกัดก่อใดเวจาวบ่าบ่มจังเวชกายบ่าโลกสำรังซีบานสายตอบแต่หนึ่งสำนูรบอกกระสายถ้าสำรับคลุนโลกเมียนปัญหาเรื่องดำลาเพียบหนุ่มลายคือโลกปรับท่าเพื่อมวยขนองได้ดาซองเพื่อนุ่งหนึ่งล้านมวยเครื่องดำลายต่างอ้อประมาณบุญแสนปีเมินดอลลาร์อเมริกจำนายไอ้ทรัพย์สมบัติ เราไอสโตรกบรังโลกโรคบ้านตั้งแต่ปีมุนโลกมันเจอในตรับเต่ากัมพูชีกาปีฉน้ำมาเป็นประมุนร้อยเก้าสิบปีมาเมื่อไรเลยใช่ไหมมันจำบัดเดกลาเร่บ่ามันจำบัดประกาศปรับเตบัดปัวมันเตรย์ขนมรัฐบาลเดริชานประกาศเจียเมนโปรมประกาศตรับสมบัติได้เกี่ยมเอา ประเจี๊ยบรัฐบันเจี๊ยบเจษฎาธิรณะนุไลอย่างน่ากระดอยตามฉบับพันเก๋เก๋ประกาศไม่เก๋ดักนงสามสมบัติแบบเบ็ดต่อตาลิงีละเงือปกงาเกืออาอมยันเตียงเวียจังบ้าบันบานบาเวียมันเตรากาจังดังเตอัดเมียนไปยาสองไซเตเวียก็เบ็ดเจ้า เอ็ดไปยาวเต้คืออย่างนาก็ยืนอดดังระดายนึงมาอย่างนาก็ได้ปัวรัฐมนตรีปัวใส่ใส่นั่งเมียนปราคายมันเป็นมานปั่นเด้มันเป็นมานดอลลาร์เต้แต่ปัวนี่เมียนเตี้ยวิลาดำไรรับสับเลียนดอลลาร์เนื้อไอเมียนลานสตาอามะแกรนด์ลักชัวรี่มาโมเดลจงกร้อยมาเปียจังให้บัญชี เวคัมครางในการอำนาจอ้อยบานยูจะตีบมพดตามดาไอเทอร์ตบานปูเวียเต้าแต่ชเนชนาวบานมันได้ระเบิดก็ได้กำลังเพราะเวียดังทาขณะปะสังโครเจียดหนึ่งเจงจะบับบังกับเอาเนริชกาทมทมประกาศรับสมบัติแต่ครูนมินไอประกาศเจียจมฮอพองเมนแต่ขนมสาวสมบัติน่ะโดยดาเฟอร์มาประมาณอันนัดให้นี่โนเต บางคำนั้นจะเชื่อทางการบอชนาวของมุกจำใบเต้าแต่เมียนกาเทเนียรับรองปีอันตรายจีดดัมเบย์เทเนียเพียบตรัมเต้าสไรหนึ่งยุติถ่อเมียนเพลย์อย่างนาเต้ดัมเบย์อันโตงเอาประเทศฮัตเทเลคัยคลาบามันเมนต์ต้องอ๋อเต้ดับดัมเบย์ดับมวยประเทศนู้นจะรันเป๊กสมสำคัญคลาเมาส์ปรามประมวยประเทศ ให้เอาเกี่ยบรรจุในสังเกตการมาเมื่อการบอชนาวหนึ่งกองกำลังมากาเปียกาเตรียมน้าจากบันทรมเตาบาดเปรเวียเวียเขาหน้าตาหายเป็นนี้ก็เป็นตายอาจยังทัวตบ้านบาดเพราะมีเรื่องดาวยื่นมันนึกสมานทานหนึ่งการเวียก็การลางบานได้โอติฮอโดยจิกาบ้าจุมรุมเขาอีด่างแนวคายสักแก้วประเทศเสียม เจียมาเชื่อมันโดนศึกษาประวัติศาสตร์เขาอีด่างดาวเจ็บปนบานตะจุ้ยพระดอลกาอบรมวิเชียร์ชีวะคางเจียงเซ็งเซ็งเหมือนเจียงได้เจียงซาเจียงวิชุเจียงตุรตัวเจียงไซตัสไอบาสำนองเจียงเชอเจียงเอ็ดเจียงไอนั่งละบัดดำนั่งนี่โลกศาสตร์มหารีเจเนะโยกหมอกสับสายโปรเจียดำนั่งละอ้อสำหรับบองพระองค์กรรมกรขมาดาวปุ่มเมียนบ่มนั่นคางเจียง อาโจลเตอร์ตัวการอบรมบานบ่าขมายืงดาเมียนตายกำลังกายตัวเถื่อการนสโลกเสียมบานจุมโนติดตัวนะบาเมียนบ่มเน้นเมียนจุมเนียนเก๋ก็หนึ่งบานประเบียวัดจราอันปีใบตะบุญดองหรือจราอันจนหนึ่ง
เลิกพวกกุลีบ่ามาสไลต์ตาเลิกมุกวิเชียนในเกเรียนนั่นเองบัดขนมบัดสันตเนียดาวจำบาดบานโยกมาจับสายปีไทยจับคเนียคือไทยประวัติศกโลกห้องจากกราบารมัยในสันตเนียจมวยหนึ่งโลกศาสตร์มหาริบานซัวโลกแบบพลิกนึกเต้าท่า กีบาการอบรมนึ่งดับใบมังวักมังหัดโยธีหรือยังนาบาเรื่องตอนนี้ก็เจอกับห้องบอกยังบางได้ได้เจเนอาหนึ่งยาดเอาจับทรายได้ปุ่มบานสดับบานดัดดอลบ่าเหม็นเต็งเข้มก็มันสมเป็นเปิลสดับไอ้เทกันอากาศกระบาดกันตุยก็เป็นจูนเต้าคือสดับตัวแต่เข้มสมตัวคอได้ได้ปุ่มบานช่วยจุ่มเรียก เจ้ามาจุ่มเรียกเจ้าเราสำนัวได้เพื่อเอาดำนังบาการอบรมนี้ใครตัวเชียร์เฟกนิวส์เชียร์ดำนังก็เหาะมาสมสดับโลกห้องจักรบารมัยสมภัยโตโลกศาสตร์มหารีหนึ่งเม็ดสดับโดยต่อเต่าบ่ามาจุ่มบาดห้องจักรบารมัยทรงจุ่มเรียกสู้ดอโลกลุกใส่ประยมเดตตามสดับไปชุกขมาให้ที่พบลูกเกเรียงรอดไงเดตตามประปอนอันดับดานบาดปีทไงใบทไงกันลองเตอร์ไฮคือไงที่ดับประบุนไทยมวย ฉน้ำปีปอนดับปรำปีบาดยำบาดบานทเวบอดสันตเนียมวยจีมวยโลกศาสตร์มหาวรีรุ่นเนื้อชาวรอดอเมริกรอดออริเกนบาดพอร์ตแลนด์ออริเกนชุกไม้พบลูกยิงบานชายเกี่ยบักเด้งจมรุมตะตัวยกบองโอนไปเจ็บปวดขมายืงเอาโจเตรียนทับนายคังโยเทียนิสโอมกายดมเร้าวิ้งคือมันเม้น ปังเรียนนายค้างโยเทเตคือปังเรียนนายค้างปัจจัยกเตบ่าคือปัจจัยกเตคือกรุ๊ปสกิลกรุ๊ปไอต่างอ่ะคือทางเตอร์ปังเรียนปัจจัยกเตเตดัมเบิ้ลกับออยเมียนกาพรจันลำทาเชียสันลาเรียนมาเชะมันโดโยเทเตดัมเบิ้ลเตอร์ประชังหนึ่งรอดทาปีบานุอันเมียนเตบ่าฮะโดยเฉพาะคือทางเข้มสูงกลายดัมเร้าลางวิ้งคือทางเชียมาเชะมันโดวักเวิร์น บ่ากรุ๊ปมุกไปเชียต่างอ่ะบ่าเนื้อมาเตะจุ่มรุมข่าวดีดังบ่าให้ดูจีนะคือตาโซบองโปนเครียบเชียดับนั้งเด็กเข้มสมซาเพียบหรือสมบ่าจุ่มเรียบดอโลกวิ่งทามันแมนเชียไม่แช่มันโดยจะเห็นวักเวินนำไปแต่ประชังรอทาบิบานาเตบ่าจุ่มรุมนุ๊กคือไม่แช่มันโดยบังการดอยยูเอ็นยูไนเนชั่นบ่าคือ เจียดมบงคือไทยมาจนจิตไทยนั่นก็กัดนักเขินก็จับตามบังการในตีกันแรงอติตะข้าวดีดังยืนลางวิ่งเต้ามาให้โดยเฉพาะคือตาสมบองโอนกับเอาโยจะลำท้าเชี่ยมาแช่มันโดบกเบิ้ลโยเทียคือมาแช่มันโดบกเบิ้ลพนักค้างปัจจัยกติกรุปปัจจัยกติต่างอ๋อมาสมเอาคุณให้บ่บองโอนนามีเงินชงเอาไอตอนเทียสมแต่ตรงตามระยะขึ้นบาทห้องจักรบารมัยเตเลโฟนเลย4-5-4-7-8-9-7บ่าสมออกคุณมาสมจมเรียบเรียบบ่าสมเจ้าท่าองค์การกะกบาดกระห้องอันตรายจิตกระไดองค์การยูเอ็นเอซีออกระไดหรือก็ประเทศญี่ปุ่นดับบันพัดดาวจุ่มนุ้ยเจียครูเนี่ยบังวักบังฮัดวิเชียจิเวกระไดปรัชนาจังช่วยกรรมกรดัลมินจุ่มเนียงเอาบังการคุณภาพบ่าดำไล่ระบบครูในคลายแต่เจียกรรมกรจุ่มเนียง เมียนบ่มเน้นวิ่งบ่าดำไปช่วยดอนมนุษย์จีดออยกันแต่เมียนน้ำลายให้รอนเอากันดัสรัวบานประจานก็กรันบาเจียงเมียนประเตยมันจังเนาะเนี่ยนะจังทัวไว้หนึ่งชีวิตระบบพวกเก๋กราวิเปิลอบรมคือจะเสร็จมนุษย์ระบบเนี่ยต้องโน่ก็มันตายองการราชีต้องอันนี้รวมแต่งอาเกนยกฐานไปเชื่อระบบซีมพองดาวเนปีกราวิ กาบาจุมรุมบาเทียข่าวอีดางลางวินนี้เกิดบานกิดท่าหนึ่งเพื่อเตยโยธีหรือไซโนเตบาสมเชียบตามนี้อารมณ์ในเนียงเป็นสนาบจิตีกรุบกรอบานเป็นนิพนุสไงนี้สมเอวังตะปนัยไอ้มนุษย์จำเรียบเรียขยมสมกายดำเร็วปีระวะโลยินไซมวยเตียเดทากยมเจเนะบมบายบมบะกับปะให้หนึ่งสีดับเบิลเอหนึ่งจำท่า ตานี้หลับกันนะคลังไอ้บ่าย่อมเต้ได้เจียนแนบชีเยี่ยมเอาเกจโจลคเนี่ยมาทำมันดังเรื่องเต้ชัดอับนะตาเกลมองวิวอารมณ์ในเนี้ยจะตีเป็น